ព្រះអង្គសម្ដែងថាបុគ្គលអ្នកដែលបានជ្រះថ្លាជាមួយនឹងព្រះសង្ឃព្រះសង្ឃហ្នឹងគឺលោកទុកដូចជាស្រែព្រះសង្ឃហ្នឹងណាទុកដូចជាស្រែពួកព្រះសង្ឃលោកលើកឡើងអញ្ចឹងពួកព្រះសង្ឃទុកដូចជាស្រែពួកទាយកនិយាយពួកមិនមែនឆ្លើយទេពួកហ្នឹងមកជាក្រុមដែលពួកទាយកគឺញោមហ្នឹងណាទាយកញោមទាំងអស់គ្នានឹងទាយកទាយិកាពួកទាយកទាយិកាទុកដូចជាអ្នកភួររស់អាត្មាស្រែញោមអ្នកភួររស់មិនអញ្ចឹងញាតិញោមអាត្មាព្រះសង្ឃទាំងអស់ព្រះអរហន្តជាព្រះសង្ឃជាសមត្ថិសង្ឃហ្នឹងជាស្រែឯញោមជាអ្នកភួររស់អើភួររស់ឯតីយទានញោមជាពូជណែតីយទានញោមជាពូជផលតែងកើតមកអំពីស្រែដែលទាយកបានរស់ដែលកើតចេញអំពីពូជដែលបានដាំឃើញទេញោមយល់មិនមិនចឹងអ្ហ៎មិនចឹងអ្ហ៎ឃើញទេចឹងសេចក្តីហ្នឹងព្រះអង្គសម្ដែងនៅក្នុងព្រះសុតន្ត3:10ខតកនិកាយ3:10លេខ56តង់ទំព័រទី1ចឹងញោមចាំស្ដាប់រឿងហ្នឹងបន្តិចថ្មលើករឿងហ្នឹងបន្តិចមកអីមិនទៅព្រះសង្ឃជាស្រែហើយយ៉ាងម៉េចទៅទាយកជាអ្នករស់ហើយទាយទានញោមជាពូជទៅវិញតើចឹងសេចក្តីនេះព្រះអង្គគង់នៅវត្តវេលវ័នក្រុងរាជគ្រឹះតើវេលវ័នក្រុងរាជគ្រឹះត្រង់បានប្ររពចំពោះខេតោបមាខេតោបមាប្រែតចាំស្ដាប់រឿងហ្នឹងណាញោមណាញាតិញោមហើយអត់យូរទេចប់រឿងហ្នឹងយើងចប់ប្រហែលទៅអត់យូរទេព្រោះរឿងនេះវាច្រើនម៉ោងណាអញ្ចឹងដល់ពេលសេចក្តីហ្នឹងព្រះអង្គប្ររពចំពោះសិទ្ធិម្នាក់នៅក្រុងរាជគ្រឹះសិទ្ធិហ្នឹងមានណាណាឲ្យតែពាក្យតែសិទ្ធិមានណាបើមានទ្រព្យសម្បត្តិស្ដុកស្ដង់ខំប្រឹងរកទ្រព្យមកប្រមូលទ្រព្យហ្នឹងសំទ្រព្យហ្នឹងຕົកយូរទៅចេតមានទៅមានទៅគាត់មានកូនប្រុសម្នាក់កូនប្រុសហ្នឹងមានម្នាក់គាត់គិតណាទ្រព្យសម្បត្តិដែលខំប្រឹងទាំងយប់ទាំងថ្ងៃហ្នឹងគឺនឹងបន្សល់ទុកឲ្យកូននៅពេលដែលអត់ពីខ្លួនទៅញាតិញោមអត់មានគិតចឹងដែរគិតដែរតែហ្នឹងហើយត្រូវហើយបើគិតក៏គិតទៅមិនគិតក៏អត់ទៅហ្នឹងរឿងរបស់ញោមក្រាន់ថាទ្រព្យសម្បត្តិទាំងអស់ហ្នឹងខំប្រឹងដែលមិនមានពេលទំនេរហ្នឹងຕົកសម្រាប់កូននៅពេលដែលអត់ពីខ្លួនទៅហើយគាត់តែងតែហៅកូនគាត់មកប្រាប់កូនណាអត់ពីឪទៅថែរក្សាទ្រព្យសម្បត្តិណាប្រឹងរក្សាទ្រព្យសម្បត្តិហ្នឹងព្រោះទ្រព្យសម្បត្តិយើងមានប៉ណ្ណេះប៉ណ្ណេះប្រាប់កូនរហូតថាមានប៉ណ្ណេះប៉ណ្ណេះញាតិញោមដឹងមានប្រមាណទេមានរហូតដល់ទៅ40កោដបើយើងគិតជាកហបណៈ1000កហបណៈស្មើនឹងមាស60តម្លឹងដល់ទៅពេលកោតអាហ្នឹងដឹងមាសប្រហែលតម្លឹងឯ40កោតហើយបើឡាយតាំងអង្គុយបោកឲ្យញោមអត់មានពេលទេសរឿងហ្នឹងទេគាត់ប្រាប់កូនឥឡូវបាន39កោតឯកូនឥឡូវដល់40កោតឯកូនប្រាប់កូនអញ្ចឹងកូនដល់កូនឯញោមរៀនក៏រៀនចំណេះដាក់ខ្លួនក៏អត់ព្រោះអាងអាងអីអ
ទោះអញមិនរៀនទោះអញមិនប្រឹងក៏អញមាន40កោស្រេចហើយឃើញទេខ្ញុំនេះឥឡូវហ្នឹងអាចពេលខ្លះអញ្ចឹងអានេះមិនមែនទាំងអស់ទេប៉ុន្តែអាត្មាថានេះថាបើសិនជាមិនចាប់អារម្មណ៍ពេលខ្លះកូនវាអាងអញ្ចឹងអឺអញប្រឹងធ្វើអីមក40កោតឯណាប្រឹងធ្វើអីអញ្ចឹងអានេះវាអត់ប្រឹងមែនថ្ងៃក្រោយមកឪពុកនេះក៏ស្លាប់ស្លាប់ហើយណាស្លាប់ហ្នឹងវាស្មើងាប់ហ៎យ៉ាងម៉េចណាហ្នឹងហើយតែលោកអត់យល់ស្លាប់ហ្នឹងស្លាប់ហ្នឹងងាប់ហ្នឹងហើយតដល់ពេលស្លាប់ទៅព្រះរាជាត្រូវស្វែងរកសាច់ញាតិដើម្បីស្នងមរតកអញ្ចឹងសួរនាំទៅដឹងថាមានកូនមួយដើម្បីស្នងមរតកអញ្ចឹងក៏តែងតាំងទ្រព្យសម្បត្តិនេះនឹងមុខងារជាសេដ្ឋីឲ្យតកូនដែលអត់បានចេះដឹងអីសោះឃើញទេខ្ញុំអត់រៀនមិនចេះដឹងគ្មានវិជាសាស្ត្រសិលសាស្ត្រយុទ្ធសាស្ត្រទាំងអស់អញ្ចឹងឡើងមកជាសេដ្ឋីផ្លេតមានអារម្មណ៍សុបាយចិត្តក៏សុបាយចិត្តណាគាត់ថាឪពុកអញបានរស់ត្រកទុកច្រើនណាស់អញ្ចឹង40កោតនេះអញចាយមិនអស់ទេអញ្ចឹងបាច់រស់ទៀតទេអញចាយមិនអស់ទេ40កោតនេះចាប់ដើមចាយវាយលបែងក៏លបែងផឹកស្រាក៏ផឹកស្រាហើយខូចដល់ប៉ុណ្ណេះទៀតមនុស្សស្រីប្រពន្ធគេក៏ដោយបើថាស្រឡាញ់ហើយគឺតើបានហ្នឹងហើយព្រោះអាងមានទ្រព្យសម្បត្តិហ្នឹងឯងខ្ញុំប្រឹងអញ្ចឹងឯងគឺបាននេះថាយូរយូរទៅអត់មានខ្វល់អីទាំងអស់គឺខ្វល់តែមកមុខថាអញមិនរកទេព្រោះឪពុកអញសល់ច្រើនណាស់ឃើញទេខ្ញុំសល់ច្រើនណាស់ឪពុកអញទុកឲ្យចូលកលបរិជារាល់ថ្ងៃបរិជាចេញពីកលបរិជាជួបអ្នកផឹកនៅមាត់ផ្លូវហ្នឹងគេចេះតែហៅអឺលោកសេដ្ឋីសំសួរណាទៅណាមកឯណាអ្នកក៏ចេះឆ្លើយទៅហៅមួយថ្ងៃពីរថ្ងៃហៅញឹកទៅក៏ចុះពីអតេអឺលោកសេដ្ឋីបានអញ្ជើញមកហើយដាក់មិនតិចទៅដាក់អង្គេបន្តិចទៅដាក់យូរយូរទៅវិញ្ញាណលែងហៅគេលែងគេហៅយើងហៅគេវិញដល់ដងឯងជីគេហៅថ្ងៃនេះគេអត់ហៅអញ្ចឹងហៅគេវិញថ្ងៃហ្នឹងមានអីផុតទេហ្នឹងអាហ្នឹងអញ្ចឹងក៏គេប្រាប់ថាឥឡូវខ្ញុំវាអត់មានអីសោះកុំទៅភ័យត្រប់យើងច្រើនណាស់ចាយវាມັນយូរប្រមាណត្រប់ដែលមិនរកថែមចាយតែរហូតយូរទៅវាគង់អស់មែនទេខ្ញុំគង់អស់ទេអស់ដូចគ្នាពីដើមយើងបញ្ចូលអគុយនៅស្រុកខ្មែរបញ្ចូលអគុយបើអគុយមិនប្រាំងបញ្ចូលទេតែវាអស់ភ្លើងហើយចាប់ទូរទស្សន៍ចាប់អំពូលម៉ែត្រឲ្យអត់ភ្លឺទេយ៉ាងណាមិញបនបើមានហើយមិនព្រមថែមទៀតទេតើអស់អាបនចាស់ហ្នឹងវហើយកុនហើយមិនចឹងឯងខ្ញុំនេះឥឡូវហ្នឹងបើយើងវិភាគយើងពងចាយបនចាស់ពងចាយបនចាស់មកនៅស្រុកបរាំងធ្វើការងារបានប្រាក់បានកម្រៃជួបជុំគ្រួសាររស់នៅសុខស្រួលអាហ្នឹងពេលខ្លះបនចាស់ទេអ្នកខ្ញុំមែនទេខ្ញុំនិយាយអស់ទៅស្មានតែអ្នកគេចង់មកនៅបរាំងតិចអ្នកណាតែពេលខ្លះចង់ណាស់ព្រោះមិនបានណាមែនទេខ្ញុំអើអញ្ចឹងពេលខ្លះដល់យើងនេះវាមិនប្រាថ្នាអីខ្លាំងទេប៉ុន្តែវាចិត្តតែដូចវាចិត្តរុញឲ្យយើងមកដល់នឹងហ្មងនៅបរាំងនៅកាណាដានៅអាមេរិកនៅអូស្ត្រាលីនៅញូហ្សេឡង់ហើយបើនិយាយអស់ទៀតទៅជំនាន់យាយតាតាហ្នឹងក៏មិនបានតាពលពតទៀតណាអីយាយចឹងអរគុណពលពតមែនទេ
ប៉ុន្តែបើអត់មានសង្គ្រាមនឹងទេយើងអត់មានបានទៅដល់ជំរំដល់អីគេទេអត់ទេហើយអត់បានមកដល់អីអញ្ញាញ៉ៃច្រើនទៀតទេអញ្ចឹងបើយើងវិភាគទៅលើចំណុចនេះបនចាស់យើងវាមានហើយញោមពោសបាយប្រើបនចាស់ហើយបើញោមអត់អន្សំបនថ្មីទេតើអស់អាបនចាស់ហ្នឹងចប់អើមែនទេញោមចប់មិនចប់ចប់ហើយដើមស្វាយដើមម្ដើមបេះផ្លែវារាល់តែឆ្នាំដល់ពេលបេះយូរយូរទៅដើមវាដូចប្រែពណ៌ដូចចង់ងាប់ហើយបើអត់ព្រមដាំដើមស្វាយថែមទៀតទេងាប់អាដើមហ្នឹងអស់ផ្លែស្វាយហើយមែនមែនញាតញោមយ៉ាងណាមិញគាត់នេះគាត់អត់ខ្វល់ទេអញ្ចឹងគាត់ចាយវាអញ្ចឹងចាយយូរយូរទៅដល់វាអស់ប្រាក់ចាយជាពាក់គេសិនខ្ចីគេណែដល់ដំណាក់កាលខ្ចីគេហ្នឹងមិនសូវស្រួលទេណាអាខ្ចីគេអានេះកុនការប្រាក់អានេះមកទាញអានេះទាញអានេះមកកុនការប្រាក់អានេះមកទាញអានេះទាញចុះទាញឡើងមកជាពាក់ទាំងលោកទៀតមកជាពាក់ទាំងលោកទៀតមានចូលបនជាពាក់ទៀតអានេះយកអានេះដល់ពេលកុនមែនទេណាចូលបនជាពាក់សិនណាឥឡូវមានញាតញោមទៅជាពាក់អាត្មាច្រើនណាស់ណាញោមមកដឹងហ៎ក៏មែនណាគាត់ថាដូចគុណណាកណាចង់ធ្វើចង្ហាន់មកពេលប្រគេនលោកប៉ិនតែដីលក់មិនទាន់ដាច់ចាំមើលតែដីដាច់កណាមកធ្វើចង្ហាន់មកពេលធ្វើម៉េចដូចគុណជួយបន់ឲ្យលក់ដីដាច់ហ៎ហើយអានឹងជាពាក់អាត្មាហើយណាដីអត់តឡាយតែដាច់តិចភ្លេចឥឡូវនិយាយតាមឡាយឲ្យហើយគេលោញោមលក់ដីដាច់ភ្លេចហ្នឹងហើយអាថ្មមិនដឹងបន់មិនទេបើជាបន់ទៅអញ្ចឹងសុំឲ្យញោមលក់ដាច់ណាញោមណាលក់ទៅលក់ទៅលក់ឲ្យដាច់ទៅបើដាច់អាហ្នឹងរឿងញោមឯងថ្មមិនដឹងទេបើតែត្រូវចាំឯងញោមទៅពាក់អាថ្មឲ្យណាអាហ្នឹងអញ្ចឹងអញ្ចឹងមកដល់ពេលខ្លះយើងនៅជាមួយបនចាស់យើងពងសបាយរីករាយកំភ្លេចមិនសំបនថ្មីថែមឬទេញោមសបាយរីករាយជាមួយកូននិងចៅប្តីប្រពន្ធសបាយរីករាយជាមួយទ្រព្យសម្បត្តិសបាយរីករាយជាមួយមុខរបរសបាយរីករាយជាមួយកំណើតជាមនុស្សអញ្ចឹងញោមកំភ្លេចសន្សំបនបន្ថែមកុំឲ្យអាភិបដែលរីករាយហ្នឹងវាបាត់ចោលយើងឮហ៎ញោមណាតែគាត់នេះមិញអត់ខ្វល់ទេណាដល់ពេលខ្ចីគេយូរទៅគេមកទីអត់មានអីឲ្យគេឲ្យស្រែឲ្យដីឲ្យជ្រូកឲ្យគោយូរយូរផ្ទះយូរយូរទៅអស់ហើយលីងញោមអស់អត់មានសល់ទេអស់ហើយអស់ហើយណាអស់ហើយអស់ហើយអស់នៅមិញអស់ហើយអស់ហើយអញ្ចឹងដល់ពេលអស់ធ្លាប់ផឹកស្រាទៅជាមួយមិត្តភក្តិធ្លាប់ហៅផឹកគេនៅហៅទៀតហ៎ហៅអីអត់មានអីចេញឲ្យផងក្រហើយមែនទេញោមចឹងគេលេរាប់រោឈប់រាប់រោហើយចាំមនុស្សស្រីដែលគេពពាក់ពពូនគេសบายចិត្តនោះជាមួយយើងនោះគេនៅមករយើងទៀតដែរអត់ទេពីមុនបងដល់ឃើញវេទនាអញ្ចឹងអាគុកណាយោមណាពីមុនបងពីមុនបងដល់បងវាអត់មានអីសោះចាប់ហើយធ្វើអត់ស្គាល់ហើយអានឹងរឿងហ្នឹងវាអញ្ចឹងអានឹងរឿងហ្នឹងសប្ដងថ្ងៃហ្នឹងក៏វាអាចមានប្រភេទចឹងដែរណាញោមយើងសម្បូរមានទ្រព្យសម្បត្តិធនធានមានបុណ្យស័ក្តិពេលខ្លះទៅនេះក៏គេចូលចិត្តនោះក៏គេចូលចិត្តដល់ចូលចិត្តយល់ទៅយើងអស់អីសោះ
គេឈប់ចូលចិត្តយើងគេឈប់រាប់អានយើងព្រោះយើងវាគ្មានប្រយោជន៍អីសម្រាប់គេមែនទេញោមអញ្ចឹងយើងអត់ចង់ធ្វើមនុស្សបែបអញ្ចឹងទេយើងអត់ចង់ធ្វើមនុស្សបែបអញ្ចឹងទេបែបមានគេរអាក្រគេស្អប់អត់ទេយើងអត់ត្រូវការអញ្ចឹងទេយើងត្រូវការថាបរប់រាប់ក្រក៏រាប់មានក៏រាប់អាក្រក់ក៏រាប់មុខមិនស្អាតក៏រាប់មុខស្អាតក៏រាប់មិនយ៉ាងអាហ្នឹងគុណភាពហ្នឹងវាបានយូរតែបើយើងស្គាល់តែពេលមានយសស័កស្គាល់តែមានទ្រព្យសម្បត្តិស្គាល់តែគាត់នៅស្អាតដល់តែគាត់ធ្លាក់ខ្លួនយើងឈប់ស្គាល់អាហ្នឹងយើងមិនមែនជាមនុស្សសំគោះដល់ការស្អាតគប់ទេមែនទេញោមតែបើសិនជាមនុស្សអាក្រក់ដូចគាត់មិញនេះដែលអត់ធ្វើអីសោះហ่ะដែលអត់ខ្វល់អីសោះហ่ะហើយធ្វើអំពើអនាចារផ្សេងផ្សេងដល់ធ្លាក់ខ្លួនគេមិនមែននៅសែបគប់ទេគេស្អប់ថែមអើអូវាស្លាស់ទៅអត់រកស៊ីអីអាហ្នឹងបើកភ្នែកផឹកបើកភ្នែកផឹកវាល្មមហើយឃើញណាអញ្ចឹងដល់ធ្លាក់ខ្លួនអញ្ចឹងដើរសុំទៀនណាញាតិញោមដើរសុំគេតាមផ្ទះណាយើងគិតមើលកូនសេដ្ឋីត្រប់ដល់40កោតឥឡូវទីបំផុតធ្វើអីទីបំផុតសុំទៀនថ្ងៃមួយដើរទៅវាជួបក្រុមចោរ500នាក់ចោរ500នាក់ដល់ទៅចោរ500នាក់ឃើញបុរសហ្នឹងក៏គិតដែរគាត់កំពុងខ្វះខាតអញ្ចឹងបើហៅឲ្យធ្វើចោរដល់ឆាប់មកហ្នឹងហើយដល់ឆាប់ហ៎ក៏គេត្រូវគ្នាគេលបងបុរសហ្នឹងឥឡូវឯងធ្វើចោរហ៎បើមិនអញ្ចឹងទេនៅតែដើរសុំគេតាមផ្ទះអញ្ចឹងធ្វើចោរទៅស៊ីស្រួលណាស់រស់ស៊ីឆាប់មានណាស់ធ្វើចោរអាហ្នឹងចោរមេចោរគេបបួលគេមានទីផ្សារបបួលហ្នឹងណាធ្វើចោរស្រួលណាស់តែយប់ឡើងយើងចាប់ផ្ដើមតែងខ្លួនទៅលួចហើយហើយកាលណាលួចបានគឺយើងបានស្រួលណាស់មិនពិបាកដូចអ្នកអត់ធ្វើចោរទេប្រឹងរកពិបាកណាស់ដល់គេបញ្ចោចុះបញ្ចោឡើងដូចសំដែរសំក៏សំមេចោរធ្វើចោរដែរទៅឃើញទេញោមគេធ្វើចោលតែឆ្លាតណាស់ញោមញោមជឿចោលឆ្លាតទេគេឆ្លាតបានគេធ្វើចោលកើតចុះគាត់នេះអត់ឆ្លាតអីផងណាស្អីក៏មិនចេះអាឡក៏មិនចេះអាធ្វើចោលក៏អត់ចេះទៀតទេនៅវាចឹងវាកូនអាធ្វើចោលអត់ចេះទៀតណាតែទៅគេដែរគេបបួលទៅតែបើឲ្យវាស្ទាត់ជំនាញអត់ស្ទាត់ទេអញ្ចឹងគេប្រាប់ថាឥឡូវយប់នេះចេញប្រតិបត្តិការទៅplan ផ្ទះសេដ្ឋីមួយនេះតែណែកាន់បថៅនៅឈរមុខមាត់ទ្វារឲ្យតែម្ចាស់ផ្ទះចេញតាមមាត់ទ្វារហ្នឹងកាប់យកមកហ្នឹងហើយអញ្ចឹងគេដាក់គាត់នៅមុខមាត់ទ្វារហ្នឹងហើយនៅកាន់បថៅនៅមាត់ទ្វារឲ្យតែចេញមកអាសំពងហើយក្រៅពីហ្នឹងអា500នាក់ទៀតគេចូលទៅក្នុងហ្នឹងទៅគេកោះទ្វារកោះផ្ទះខ្លះគេយកត្រប់យកអីគេបញ្ចេញអស់លីងនៅសល់គាត់ណែឯងគេតោះអស់លីងគាត់កាន់បថៅម្នាក់បើតើវាអត់ចេះសោះមិនណាញោមហេតុណោះគេមិនហៅអីគេចោលគេសេរីចោលចាស់ចាស់ឯងចោលថ្មីទៅចូលប្រែតទៀតមិនទាន់បានប្រាក់ខែពេញមកមិនដឹងដល់ទៅពេលម្ចាស់ផ្ទះគេផើលឈូឆោទៅថាដេះប្លន់ហើយចោលនោះគេរត់អស់ទៅហើយនៅគាត់នេះកាន់បថៅអត់មានរត់ទៅឯណាគេដល់គេបើកទ្វារមកប្រងកាត់បែរនេះឃើញមនុស្សច្រើនភ័យពេករត់ទៅក៏គេចាប់បានត្រូវសំណំណាញោមអាខ្លះឯងអាខ្លះជង្គង់នេះអាកែងជង្គង់មានដាក់ពីដាក់មកមិនស្រួលបើត្រូវមិនស្ទើទេញោម
ចាប់បានយកទៅព្រះរាជាថ្វាយព្រះរាជាព្រះរាជាច្បាប់ប្រទេសកាលនោះក្រុងរាជក្រឹសណាព្រះបាទពំប្រសាររាជលោកអ្នកគ្រប់គ្រងដែននោះអញ្ចឹងមានច្បាប់មួយឲ្យតែចោលចាប់បានគឺកាត់ក្បាលចោលហើយឲ្យតែចោលអញ្ចឹងបានមិនសូវមានចោលរកម្មទេញោមញោមអើយ33នាទីអត់សូវមានចោលរកម្មទេបើចាប់បានសម្លាប់អញ្ចឹងដល់ចាប់បានមកបកគលមកឲ្យត្រូវដាក់ទោសប្រហារជីវិតគឺកាត់ក្បាលចោលអញ្ចឹងមុននឹងកាត់ក្បាលឲ្យបេជឃាតដឹកដោយអតេសជុំវិញក្រុងហើយបរហាញថាហ្នឹងហើយចោលនឹងក្បួនហ្នឹងគេធ្វើដើម្បីឲ្យអ្នកទាំងឡាយឃើញរៀងណាញោមកុំឲ្យធ្វើចោលព្រោះតែធ្វើចោលស្លាប់ហើយដឹកជុំវិញក្រុងស្លាប់មានកូនសិទ្ធិម្នាក់ឈ្មោះនាងសុលក្សាឈ្មោះអញ្ចឹងណាសុលក្សាសដាសោលោសដាសាសុលក្សាឈ្មោះអញ្ចឹងនៅលើប្រាសាទមើលមកឃើញចោលនេះស្គាល់ហ្មងតេកូនរបស់សិទ្ធិតាពីមុនមកធ្លាប់ញ៉ែគ្នាហ្នឹងបានស្គាល់ហ្នឹងគាត់និយាយអញ្ចឹងហ្មងឆាប់យល់គេធ្លាប់ស្រឡាញ់គ្នាណាញោមបើនិយាយថាបុរសហ្នឹងកាលពីឪពុកនៅហើយគាត់ហ្នឹងកាលពីមុនហ្នឹងធ្លាប់ស្រឡាញ់គ្នាហើយដឹងតែហ្នឹងសិទ្ធិហែតែដល់លន់ឡើងជាសិទ្ធិទៅវាភ្លេចរឿងស្រឡាញ់នាងហ្នឹងទៅវាឡៃតមួយវែងគ្រប់ម៉ូតពេកនោះញោមភ្លេចនាងសុលក្សាដល់សុលក្សាឃើញស្គាល់ហ្មងស្គាល់ប្រាប់អ្នកបម្រើថាយកនំនោះ4ដុំនៅក្នុងកាពីថានំសំប៉ុណ្ណឹងសំមិនទេនំ4ហ្នឹងយកទៅប្រាប់ថាតាពេជ្ឈឃាតផងថាយកនំហ្នឹងឲ្យគាត់ពិសាហើយគាត់ពិសាឆ្អែតចាំសម្រាប់គាត់ទៅខ្លាចគាត់អត់មានអីហូបឆ្អែតនៅក្នុងពោះហេវហើយងាប់វាក្រៃលោវាមិនសូវស្រួលពីដើមសម័យពលពុតថ្មលើយាយតាខ្លះនិយាយដែរណាថាមុនងាប់សុំហូបផងហេវណាកុំឲ្យងាប់ទាំងហេវក្រៃលោកើតមកជាទៀតហេវរហូតអឺបើគ្មាននេះតើកើតមកជាទៀតមិនដែរអង្គុយហេវរហូតទេញោមតែយើងពីមុនអីណាហេវរហូតដូចគ្នារាល់ថ្ងៃនេះតែដល់ម៉ោងដឹងតែហេវហ្មងអាត្មាកើតយូរទៅអាណិតតែកាពះអាត្មាញោមដឹងអាណិតកាពះមិនទេកាលមកពីខ្មែរមកកាណាដាអាកាកន្លែងកាណាដាយប់ខ្មែរភ្លឺអាម៉ោងគេឆាន់ម៉ោងឯងឯនេះសឹងហើយដល់អាម៉ោងខ្មែរនោះគេសឹងស្រាប់ម៉ោងឯនេះឆាន់អញ្ចឹងកាពះនេះគេងាប់ឯងត្រូវដាក់ឥឡូវទៅដេកឯងត្រូវដេកឥឡូវមកដាក់ទៀតនៅមួយខែនោះវាស្វាមហើយវាស្គាល់កាណាដាហើយដល់នងកាពះហ្នឹងវាស្គាល់កាណាដាស្រាប់ដល់ឥឡូវមកបរាំងកាពះលប់ទៀតអាម៉ោងឯងដេកដាក់មកទៀតចាំមរំសោស្រួលតែយើងហេវរងហើយមែនទេនឹងហេវរងហើយប៉ុន្តែចំពោះនាងនឹងគេថាឲ្យគាត់ហូបពេញពោះទៅចាំស្លាប់គាត់ទៅមិនអីទេព្រោះអាណិតគាត់ធ្លាប់ទោះបីគាត់អាក្រក់យ៉ាងណាក៏ធ្លាប់ស្រឡាញ់គ្នាដែរមានការអាណិតណាញោមអាក្រក់យ៉ាងណាក៏នៅតែធ្លាប់នឹកឃើញអនុសាវរីយ៍កាលអូនញ៉ែបងក៏បងញ៉ែអូននឹងនឹកឃើញចឹងដែរមិនមែនដាច់ផឹកអីទេក៏បីមានប្តីមានប្រពន្ធរៀងខ្លួនក៏នៅតែនឹកឃើញអាត្រង់ហ្នឹងដែរមែនទេញោមណាញោមធ្លាប់នឹកឃើញណាបាទធ្លាប់នឹកឃើញណាមែនមិននឹកឃើញទេមនុស្សមែនណាដាច់ភឹកទេបើគាត់ថាធ្វើម៉េចកលៈទេសៈនឹងពេលវេលាមិនឲ្យអនុញ្ញាតឲ្យអូនជួបបង
ណែឃើញណែឃើញណែណែឃើញខ្លះអាណិតចឹងដែរតើដល់ពេលបាននំមកហើយគិតទៅហូបហ៎គេប្រាប់ថាលោកពេជ្ឈឃាតនោះសថៃនីនោះគាត់ប្រាប់ថាជូននំនេះគាត់ពិសាសិនហើយចាំយកទៅសម្លាប់ចោះឲ្យគាត់ហូបពេញពោះសិនឲ្យទៅគាត់ពេជ្ឈឃាតហ្នឹងក៏អនុញ្ញាតឲ្យហូបសិនណាញោមបុរសម្នាក់ដែលត្រូវគេយកទៅប្រហារជីវិតហ្នឹងណាគាត់យល់គាត់ថាទោះស៊ីឆ្អែតក៏ងាប់អត់ស៊ីក៏គង់ងាប់អញ្ចឹងមិនដឹងជាស៊ីបានប្រយោជន៍អីផងគង់ងាប់ទៅដែរនៅបច្ច័យដន់អីព្រះមុខកលៀនលោកចេញពីសមាបត្តិលោកមើលទៅឃើញបរោះហ្នឹងបើអត់បានដាក់ទៀនបន្តិចទេស្លាប់ទៅនៅរុះហើយព្រោះអត់មានបនសោះហើយនៅរុះហើយតែបើសិនជាបានដាក់ទៀនបន្តិចមិនបានជាទេវតាជាន់ខ្ពស់ក៏បានជាទេវតាត្រឹមចាក់តំហាដែរចេញទៅបិណ្ឌបាតពងថាអញ្ចឹងថាស៊ីក៏ងាប់មិនស៊ីក៏ងាប់អញ្ចឹងនំនេះមិនដឹងស៊ីធ្វើអីស្រាប់តែឃើញព្រះមុខកូលៀនលោកនិមົນកាត់ហ្នឹងក៏គិតថាអាត្មាអញមិនយកនំនេះបរិភោគទេតែអាត្មាអញយកនំនេះទៅដាក់បាតព្រះសង្ឃវិញឃើញទេញោមបើកែលោផ្លឹកកលោផ្លឹកអាឡៃតមើអតីតកាលអាត្មានាំឲ្យនាំឲ្យនឹកឃើញសត្វតនឹកឃើញរហូតឡើយមិននឹកឃើញលោកនេះបាទដល់ពេលអញ្ចឹងហ៎ញោមដល់ពេលឃើញប្រសងអញ្ចឹងលោកគាត់កើតក្នុងចិត្តគាត់ថាកាលអញមានទ្រព្យច្រើនមិនដែលនឹកឃើញធ្វើបុណ្យសោះឥឡូវទ្រព្យក៏អស់ស្អីក៏អស់ចង់អស់ទៅជីវិតទៀតហើយនំមានប៉ុណ្ណេះចង់ជ្រះថ្លាបំពេញបុណ្យប្រកេនលោកតែម្ដងអញ្ចឹងគាត់ក៏យកនំហ្នឹងយកទៅដាក់បាត្រព្រះអីមែនព្រះមុខកលៀនចាំតែមែនមិនចាំមែនមិនចាំណាចាំសោះហ្នឹងដាក់បាត្រព្រះមុខកលៀនអស់នឹងជ្រះថ្លាណាទៅការចែកចិត្តងាប់លើហ្នឹងហើយហ្នឹងជ្រះថ្លាហ្មងខ្ញុំនៅយើងតែឃើញក្តាមជួចចាប់ដើមភ័យដែរណាហ្នឹងហើយអញ្ចឹងដល់ហើយចាប់ដើមធ្វើបន់ទៅជ្រះថ្លាខ្ញុំយល់ពាក្យជ្រះថ្លាទេធ្វើបន់ទៅជ្រះថ្លាតែយាទៀនទៅជ្រះថ្លាវត្ថុទៀនទៅជ្រះថ្លាហើយញ៉ាំងចិត្តក៏ជ្រះថ្លាដាក់បាតអស់ទៅព្រះមកកលៀនលោកដឹងថាក្រែងលោចិត្តរបស់បុគ្គលនេះមិនជ្រះថ្លាលោកបាននំហើយលោករកកលែងគង់ហើយឆាន់នៅមុខគាត់នោះនៅមុខបុរសនោះគាត់សប្បាយចិត្តណោះលោកម្ចាស់ឆាន់ភ្លាមដូចញោមដែរនឹងប្រគេនហើយឃើញឆាន់ដូចយើងអូហើយបើដាក់ឲ្យនៅអត់ដែរមិនសូវស្រួលក្នុងចិត្តដល់ចឹងអញអត់យកមកឲ្យកដៅម្ទូមកយកមកអត់មានកដៅម្ទូបែរអត់ដែរញោមស្គាល់ពីកដៅម្ទូដែរពេញនិយមហើយអាហ្នឹងពីហ្នឹងអញ្ចឹងដល់ពេលគាត់សុខចិត្តតែមិនប្រកែករឿងងប់ទេពេជ្ឈឃាតក៏អូសទៅស្លាប់ចោលទៅតែចិត្តហ្នឹងចិត្តបន់ហើយណាបានធ្វើបន់ហើយបន់ហ្នឹងវាតិចទេឃើញទេអត់ច្រើនទេបន់តិចទេតើបានស្លាប់ពីហ្នឹងទៅកើតនៅចាក់តមហាដាច់ក្បាលមិញណាចាក់តមហាចាក់តមហារាជការកើតជាអរុគទេវតាទេវតាជាន់ទាបតែទេវតាហ្នឹងពាក់កដាលទេវតាពាក់កដាលប្រែតឃើញអត់ស្លាស់ទេខ្ញុំអត់ស្លាស់ទេណាដល់ទៅពេលថ្ងៃប្រែតពេលយប់ទេវតាមិនអញ្ចឹងខ្ញុំតើ
បងនៅវាតិចពេកណោះដល់អញ្ចឹងទៅវាចៃគ្នាដាច់តែទេវតាជន់ជន់ទៀតហ្នឹងហើយជាអរុខទេវតាផងដល់ទៅថ្ងៃជាប្រែតផងឈ្មោះថាខេតោបមាប្រែតឈ្មោះអញ្ចឹងហ្នឹងហើយខេតោបមាប្រែតដល់យប់ទេវតាមានវិមានមានទិព្វសម្បត្តិអីដល់ថ្ងៃឡើងរងទុក្ខវេទនាលំបាកក្រៃលែងមនុស្សយើងពេលខ្លះយើងអាចវិភាគបានចំណុចហ្នឹងដែរតែពេលខ្លះថ្ងៃឬក៏យប់ពេលខ្លះយើងអាចពិបាកយើងអាចសុខស្រួលហើយពេលខ្លះវាវិភាគមើលប៉ុណ្្នឹងដែរណាញាតិញោមហើយនឹងបាបកម្មហ្នឹងដែរមែនទេញោមណាហ្នឹងហើយស្រាប់តែថ្ងៃមួយពេលជាអរុខទេវតាសញ្ជឹងមើលថាខ្លួនហ្នឹងវារស់ដោយបុគ្គលណាដែលញ៉ាំងឲ្យគាត់បានធ្វើប៉ុណ្្នឹងមើលទៅអ្នកឃើញនាងសុលក្ខាហើយក៏ធ្លាប់ស្រឡាញ់គ្នាដែរសុលក្ខាហ្នឹងក៏ទៅចាប់សុលសានឹងទៅវិមានរបស់ខ្លួនទៅអស់7ថ្ងៃខោយអត់ព្រមកែអត់ព្រមកែអស់7ថ្ងៃម្ដាយនាងឪពុកនាងរកឆ្លេឆ្លាពេញហ្នឹងយកមកដឹងទេកាលហ្នឹងរហូតបើមិនណារកឃើញកូនហ្នឹងហ្នឹងរកអត់ឃើញបានមហាជនថាឥឡូវចង់ដឹងទៅសួរព្រះមុខលៀនទៅលោកមានរិទ្ធលោកអាចដឹងម្ដាយរបស់នាងក៏ទៅប្រាប់សួរនាំលោកម្ចាស់កូនខ្ញុំកណានៅឯណាតើកុំទៅភ័យអី7ថ្ងៃទៀតមកវិញហើយមកវិញមកនៅវត្តវេលវ័នហ្នឹងមកមកហើយគាត់ថា7ថ្ងៃទៀតអញ្ចឹងគាត់ចាំ7ថ្ងៃទៀតឥឡូវទៅនៅស្រឡាញ់គ្នាគេហ្នឹងដោយសារអញ្ចឹងខ្ញុំអូអស់ទៅហើយតើថ្ងៃទី7ក៏នាំនាងសុលក្ខាមកវត្តវេលវ័នព្រះពងទេសនាមកដាក់នឹងក្រោយបរិស័ទហ្នឹងមនុស្សម្នាទាំងឡាយគេឃើញប្រងព្រាតឯសួរតានាងឯងមកពីណាម្ដាយនាងឯងរកច្រើនណាបាននាងនឹងប្រាប់ថាមកពីកន្លែងទេវតានោះគាត់ពីមុនគាត់ធ្លាប់កើតជានេះឥឡូវគាត់ទៅកើតជានោះបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសេចក្ដីនឹងម្ដងទៀតរឿងរ៉ាវនឹងកាលពីជាតិមុនដោយសារអញ្ចេះអញ្ចេះកម្មអញ្ចេះអញ្ចេះបានលោកលើកឡើងអំពីចំណុចថាព្រះអរហន្តឬព្រះសង្ឃគឺជាស្រែធរនឹងធរខាងដើមមិញណាញោមណាតិចភ្លេចធរហ្នឹងតែធរហ្នឹងតាតិចភ្លេចរឿងហ្នឹងហ្នឹងហើយព្រះអរហន្តឬព្រះសង្ឃទុកដូចជាស្រែទាយកនិងទាយិកាគឺជាអ្នកភួររស់អតិយទានគឺជាពូជឃើញទេញោមឥឡូវដល់ចំណុចនេះអាត្មាចង់បំបែកឲ្យយល់បន្តិចអញ្ចឹងព្រះអរហន្តហើយនិងព្រះសង្ឃដូចអាត្មានេះហៅថាព្រះសង្ឃដែរសមតិសង្ឃសមតិសង្ឃបានន័យថាសង្ឃដោយសន្តមត់ព្រោះមិនមែនព្រះអរហន្តមកបួសទេយល់ទេញោមគេសរសើរនៅជូគេបង្អាប់នៅមុខកញ្ញើខ្លះដែរអាហ្នឹងគេហៅថាសមតិសង្ឃយល់ទេញោមយល់មិនមែនឲ្យតែមកបួសព្រះអរហន្តទេណាឲ្យតែមកបួសលះខ្ទេចមិនមែនទេមុខខំក៏នៅតែឈឺដែរឃើញទេញោមហើយបើតជាលងាដូចគ្នាដូចតែគ្នាហ្នឹងអញ្ចឹងអាចិតយើងមិននៅតែគេសរសើរសบายមានលៀបសบายអត់លៀបមិនសូវសบายឃើញទេញោមដូចយើងមកអញ្ចឹងទៅមើលទៅប្រាសាទនាងខ្មៅញោមមកទៅសบายចិត្តអូឯងអត់នៅក៏លោកកូនចៅមានអីឆាន់ដែរហើយដល់ពេលយើងអត់នៅហើយញោមមកទៅវត្តនោះទៀតចប់អេវ៉ាំងបរោយមិនសូវសบายដែរណាញោមអញ្ចឹងបានថាញោមខ្លះមិនតាន់ដឹងស្មានមកក្រៅប្រទេសទេនៅអាឆាតសួរតាមពេកនឹងនៅឡើយតាម Facebook នៅឡើយនិគុនស្អែកនៅវត្តទេដូចម្សិលមិញសួរស្អែកនៅវត្តទេថានៅវត្តនេះនៅបរាំងហ្នឹងបាទ
អេបើតែគុណអត់នៅអត់ទៅអត់ស្រឡះទៅអនោះអត់អីឆានទៅអាហ្នឹងចឹងបើចឹងពេលខ្លះវានៅអាសុបាយនៅអាទុកអាសុកហ្នឹងជាមួយគ្នាព្រោះជាបុត្រជនដូចតែញោមចឹងដែរណាញោមណាតែលោកថាព្រះសង្ឃអរិយសង្ឃសមតិសង្ឃគឺជាស្រែអញោមទាយុទាយកាជាអ្នកភួររះពាក្យថាភួររះគឺជាអ្នកធ្វើដីនឹងយ៉ាងណាដើម្បីឲ្យដីនឹងមានជីវជាតិឃើញទេញោមភួររះមិនចឹងឲ្យដីតលាយចំណន់ញោមដឹងភួរដឹងរះហើយចំណន់ក្រោយក្រោយបែបមិនដឹងទេអាភួររះនឹងនោះចំណន់ថ្មដឹងហើយបើថាក្រោយទៀតហើយជាមិនដឹងទេអាភួររះស្រុកស្រុកខ្មែរយើងឥឡូវលែងភួររះហើយគេភួរមិនសិនអីណាហើយក៏រះមិនសិនដែរអញ្ចឹងពាក្យថាភួររះញោមនឹងអ្នកធ្វើដីដាក់ជីវជាតិឲ្យហើយវាមានជីវជាតិឡើងអញ្ចឹងអាត្មាមានតួនាទីជាស្រែញោមញោមមានតួនាទីជាអ្នកជួររស់ឃើញទេញោមជួររស់ស្មើនឹងដាក់ជីដាក់ទឹកឲ្យគ្រប់គ្រាន់អញ្ចឹងបានជាអ្នកបួសរស់អាស្រ័យញោមញោមត្រូវការប្រគេនស្បង់ជាពរញោមត្រូវការប្រគេនថ្នាំសង្កូវញោមត្រូវការប្រគេនបច្ច័យ4ញោមត្រូវការប្រគេនសេនាសនៈសង្ឃឃើញទេញោមហើយបើញោមមិនប្រឹងជួររស់អាហ្នឹងចប់ហើយស្រែនោះគ្មានស្រែឲ្យញោមជួររស់ទៀតទេមែនទេញោមប្រហែលជាអស់អ្នកបុះបន្តឲ្យព្រោះញោមមិនបានជួររស់ទៀតទេមែនទេញោមអញ្ចឹងអ្នកជួររស់ហ្នឹងគឺស្មើញោមហ្មងនិគុណមិនទៅល្ងីទេក្តៅទេឃើញទេនិគុណកណាប្រគេនជាពរនិគុណកណាប្រគេនជាហាន់និគុណកណាប្រគេននេះប្រគេននោះក្នុងការប្រើប្រាស់របស់ព្រះសង្ឃហ្នឹងអត់ញាតញោមមិនមានអ្នកប្រគេនឡើយណាញោមណាអញ្ចឹងញោមទាយុទាយិកានេះគឺជាអ្នកភួរនិងអ្នករស់ឃើញមិញជួររស់មិញបានមកកណោនេះជួររស់នេះសើមានស្អីទេនេះជួររស់នេះអើអានេះជួររស់មួយលោកគ្រូម៉ាក់សៃធ្វើពហិនេះឃើញបងជួររស់ហើយដល់ពេលតៃយទានរបស់ញោមជាពូជតៃយទានគឺទានដែលកើតមានបានមកដោយធរប្រកបដោយធរកើតឡើងដោយធរឆ្លាប់លើហ្នឹងតៃយទានអញ្ចឹងសិតទៅដោយធរទាំងអស់ហើយអញ្ចឹងបានមកហ្នឹងតៃយទានຕົកដូចជាពូជពូជយកតែសាព្រោះនៅឯណាសាព្រោះលើដីញោមបងរស់ឯដីហ្នឹងជាស្អីជាស្រែស្រែអីស្រែបនឃើញទេញោមអញ្ចឹងបរោះមិញខេតោបមាមិញគាត់បានយកនំ4ដុំហ្នឹងយកមកយកមកប្រគេនព្រះមកកលៀនអញ្ចឹងព្រះមកកលៀនជាអីជាស្រែឯបុរសម្នាក់មិញជាអីជាអ្នកភួររស់អញ្ចឹងខំយកពូជហ្នឹងយកមកដាក់ក្នុងស្រែហ្នឹងដើម្បីអីឲ្យដោះពូជហ្នឹងមកវិញអញ្ចឹងពូជដែលដោះមកបានជាទេវតាអរុបទេវតាពេលយប់តែបុណ្យបានប៉ុណ្ណឹងបាបអកុសលវាច្រើនប្រែពេលថ្ងៃឃើញទេញោមយល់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 ឡាក់ព្រោះយល់ឡាក់ចាប់ដើមយល់ឡាក់ពូជជាតិមកមកហើយយល់ឡាក់អញ្ចឹងមកនេះថាញោមជាអ្នកមានតៃយទានតៃយធរហ្នឹងកើតឡើងដោយធរបានមកដោយធរយកមកសាប្រុសគឺជាពូជឥឡូវពូជនេះញោមដាំនេះមិនមែនដាំឲ្យអាត្មាទេដាំខ្លួនឯងនឹងបានពូជខ្លួនឯងតែប៉ុណ្ណោះអត់មានទៀមទាយកពីណាវិញទេមែនទេញោមបរោះដែលគេយកទៅសម្លាប់គាត់ដាំពូជនេះដាំដោយខ្លួនគាត់បើគាត់ហូបធ្វើអីបើគង់ងាប់ដដែលមែនទេញោមហូបធ្វើអីគាត់តែឆ្អែតតាមផ្លែហ្នឹងគង់ងាប់ដដែលតែបើយកបំពេញបន់ជាមួយនឹងលោកព្រះមកកលៀនហើយឃើញនេះឃើញផលដែលត្រូវបានមកគាត់ទេបើសិនតែគាត់ឡើងហេវហ្នឹងស៊ីសិនស៊ីងាប់ដដែលប្រហែលជាម្លោះអត់បានជាអរុបទេវតាទេមែនទេញោមមែន
ចេះឡើយយើងមកវិភាពមកយើងវិញហូបរាល់ថ្ងៃដែរខ្ញុំរាល់ថ្ងៃហើយដល់ហូបរាល់ថ្ងៃសល់អីសល់ចាស់សល់ឈឺហើយរួចតែវាសល់ឈឺសល់ស្លាប់អញ្ចឹងបើហូបរាល់ថ្ងៃប្រើប្រាស់រាល់ថ្ងៃចាប់អាចំណែកបន្តិចមួយនៃចំណែកខ្ញុំប្រើប្រាស់រាល់ថ្ងៃយកមកធ្វើជាពូជហើយខ្ញុំអាសាទៅជួរាស់នៅនឹងស្រែប្រកាសនឹងពូជហ្នឹងវាអាចនឹងដុះបន្តទៀតមែនទេញាតិខ្ញុំបនគឺផលសជាញាតិហើយបាបគឺផលខ្មៅបោសម្រុបជីវិតសោយផលទុកឬសុខលំបាកស្រណុកកាលពីកម្មដាំស្វាយបេះស្វាយដោយខ្លួនឯងដាំស្លែងបេះស្លែងជាប្រចាំបេះផ្លែពីដើមដែលខ្លួនដាំផលកាលពីកម្មដែលខ្លួនធ្វើសូមអនុមោទនាអញ្ចឹងបើញោមយកពូជនឹងយកដាំដោះហើយដាំពូជអីដាំពូជជ័យបរៈញ៉ាក់ចពោះបានមកវិញរូបស្អាតពូជជ័យបរៈញោមគឺសម្បល់ល្អនឹងដាំពូជជ័យបរៈហើយមិនមែនតែប្រកេនលោកទេជូនអ្នកមានសិលណាក៏ដោយចង់បានសម្បល់ស្អាតប្រកេនកណាត់ទៅឃើញទេញោមតុបតែងកាយហ្នឹងចង់បានអាយុចង់បានអាយុវែងឆ្នាំសង្កូវកែរោគជូនលោកអ្នកមានសិលយាយតាមានសិលប្រសងក៏ដោយជួយកែរោគបានមកវិញគឺផលអាយុវែងឃើញទេពលៈកម្លាំងមាំមួនធ្វើម៉េចឲ្យបានកម្លាំងមាំមួនបិណ្ឌបាតឃើញទេបាយទឹកហ្នឹងតើហូបបាយហើយមានកម្លាំងហ្នឹងមែនទេញោមណាថាអត់មានបាយហូបហ្នឹងចង់ទុនដែរតើមានបាយហូបមានកម្លាំងចឹងអាហ្នឹងបានទៅកម្លាំងឃើញទេសុខៈសេនាសនៈមានទីចម្រោកភ្លៀងក៏មិនទៅទឹកក្តៅក៏មិនភ័យអាហ្នឹងបានសុខរហូតទាំងយប់ទាំងថ្ងៃបើចឹងបើចង់បានអាហ្នឹងដោះដូរពូជហ្នឹងយកពូជហ្នឹងទៅដាំមកបានពូជហ្នឹងហើយណាញាតិញោមញាតិញោមយល់ចឹងសុំឲ្យពូជដែលញោមដាក់ទាំងអស់ពូជហ្នឹងគឺពូជបុណ្យបានមកវិញក៏ជាពូជកើតចេញមកអំពីបុណ្យហ្នឹងដែរសូមអនុមោទនាព្រះសម្មាសម្ពុទ្ធសម្ដែងធម៌នៅវត្តវេលវាន់ចប់អ្នកទាំងឡាយស្ដាប់ធម៌នោះបានអ្នកបានផលច្រើននៅក្នុងសេចក្តីនោះអញ្ចឹងធម្មទានថ្ងៃនេះក៏ដូចគ្នាសូមឲ្យបានជាប្រយោជន៍បានជាបញ្ញាសម្រាប់ញោមញាតិអ្នកស្ដាប់នៅទីនេះនិងស្ដាប់តាមអនឡាញទាំងអស់គ្នាផងណាញោមណាសូមអនុមោទនាអញ្ចឹងការសម្ដែងធម៌ទេសនាមានការលើសលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសដោយក្តីអនុគ្រោះសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតិសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេអ្នកសម្បត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំងទេតោះឥឡូវស្ងាត់សិនណាញោមណាស្ងាត់សិនណាហើយចាំសូត្រតាមលោកដើម្បីឲ្យស្ងាត់ណាអ្នកមោតសម្ភគវតោអរហតោសម្មាមសាអ្នកមោតសម្ភគវតោមាសម្ពន្ធាសាអ្នកមោតសម្ភគវតោសម្មាសម្ពន្ធាសាប៉ណ្ណឹងបានហើយណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដោយសេចក្តីគោរពជ្រះថ្លាសពសពកាលទាំងពួងសូមនមស្ការចំពោះព្រះអង្គគ្រូព្រះចៅអធិការវត្តម៉ាក់សៃព្រះនាមចាប់វណ្ណីដោយសេចក្តីគោរព
កើតក្រែងធ្វើសេចក្តីរាប់អានចំពោះព្រះអង្គគ្រូចៅអធិការវត្តស្លារោមមកពីស្រុកខ្មែរបាទមកសក្ការចំពោះព្រះថេរៈគ្រប់ព្រះអង្គចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាដែលជាពុទ្ធបរិស័ទខ្មែរដែលបានអញ្ជើញមកជួបជុំប្រជុំគ្នានៅនឹងហាងនេះឈ្មោះហាងអីហ៎បាទខាសាវើដាស៊ីដាស៊ីដល់ចេញចឹងមិនត្រូវហ៎ដាស៊ីអឺនៅនឹងខេតខេតនីសនឹងនីសទៀតយ៉ានីសមែនលឿនមែននីសបើខេតនេះប្រទេសបារាំងបើហ្នឹងហើយអញ្ចឹងថ្ងៃនេះជាថ្ងៃអាទិត្យបើ3កើតខែជេឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី9ខែមិថុនាឆ្នាំ2024ថ្ងៃនេះជាកិត្តិយសខ្ពង់ខ្ពស់ណាស់ដែលញោមបាននិមន្តឲ្យទេសនានៅនឹងហាងរបស់ញោមថាវីតាមសក់សៀវប្រាប់មកថាសក់ចិត្តបិទហាងនឹងធ្លាប់លក់ដាច់ណាស់ប៉ុន្តែថ្ងៃនេះសុំបិទមួយថ្ងៃសក់ចិត្តបូជានៅព្រះពុទ្ធសាសនាមួយថ្ងៃបើអញ្ចឹងថ្ងៃនេះបិទអញ្ចឹងបានទូទាំងអស់គេដាក់អីពីលើទាំងអស់មកឃើញបាទសន្មតថាបិទហាងមួយថ្ងៃណាញោមណាដើម្បីអីដើម្បីនិមន្តដីគុណមកទេសនាតាមពិតទៅនៅស្រុកបរាំងនេះញោមសិតតែមមាញឹកទាំងអស់គ្នានឹងគ្មានញោមណាទំនេរទេទៅលោកអឺទំនេរទៅលោកឥឡូវញោមមានឱកាសដើម្បីរួចពីទំនេរគេហៅថាកាត់រវល់ដើម្បីឲ្យខ្លួនឯងទំនេរនៅក្នុងថ្ងៃអាទិត្យមួយនេះហើយក៏ទទួលយកបុណ្យកុសលប្រគេនចង្ហាន់ដល់ព្រះសង្ឃហើយក៏បានជ្រះថ្លាស្ដាប់ធម្មទានអញ្ចឹងអាត្មាគិតថាទេសនាឲ្យល្មមមិនយូរពេកហើយក៏មិនឆាប់ពេកដែរល្មមតែប្រហែលតើប្រហែលលោកថាចិត្ត1ម៉ោងខ្ញុំណាប៉ណ្ណឹងណាចិត្ត1ម៉ោងបើនឹងចិត្ត1ម៉ោងប៉ណ្ណឹងបើនឹងហើយចិត្ត1ម៉ោងប៉ណ្ណឹងល្មមណាខ្ញុំណានឹងអញ្ចឹងស្មាក៏សบายចិត្តរីករាយណាដែលញោមជាពិសេសសិតតែfan បានមកជួប idol ណែ
តែแฟนๆបានមកជួប idol បាទហ្នឹងហើយបាទแฟนខាងគេแฟนបាទហើយញោមថាងមើលមើលក្នុងទូរស័ព្ទដូចចាស់ដល់មកផ្ទាល់ដូចក្មេងណែរៀបចូលនេះដែរបានបញ្ចូលចឹងតែសំខាន់ស៊ីខ្សែចូលដែរណាខ្ញុំហ្នឹងអូចឹងអរគុណណាស់សម្រាប់ញោមញោមដែលជ្រះថ្លាជាពិសេសដូចបងស្រីស្រីសើបងថ្មហើយទោះបីមុខក្មេងក៏ដល់បងថ្មដែរហៅបងហើយបើសើបងហើយបងស្រីស្រីហ្នឹងដែលទឹកវ័យទឹកវ័យប្រហែលប្រហែលហ្នឹងសិតតែចេះស្ដាប់ធម៌ហ្នឹងជារឿងល្អណាល្អជាងពីមុនឆ្ងាយណាស់ណាខ្ញុំណាពីមុនពីមុនណាថ្មនិយាយពាក្យថាពីមុនណាពីមុនបើយើងនិយាយពីឲ្យស្ដាប់ធម៌អីមានអារម្មណ៍ថាទុកឲ្យតែយាយយាយឬក៏ម៉ែម៉ែតាតាទៅដូចជាលឺធោះស្ដាប់ហ្នឹងដូចជាមិនតំណងដូចជាមិនសូវចាប់អារម្មណ៍ដូចជាមិនចាប់អារម្មណ៍ប៉ុន្តែនៅពេលដែលសម័យទំនើបដែលមានទូរស័ព្ទគ្រប់ដៃដែលមាន YouTube មាន Facebook អីទាំងអស់គ្នាហ្នឹងយើងចេះតែមកអង្គុយមុនសម្រានមុនគេហ្នឹងចេះបើកស្ដាប់ចោលដូចមានអារម្មណ៍តែទេដូចជាមិនឃើញអីបបាក់ស្ដាប់ផងមែនទេខ្ញុំមែនវាដូចជាមិនឃើញអីដូចថាបបាក់ស្ដាប់ឬក៏តឹងតែងណាការស្ដាប់ធម៌ដូចជាមិនឃើញអើហ្នឹងហើយអូមកពីញោមឆ្លាតឆ្លាតទេសាធុល្អណាបើញោមមិនឆ្លាតមិនចូលចិត្តស្ដាប់ទេមែនទេណាសិតតែអ្នកឆ្លាតទាំងអស់អើណាអញ្ចឹងបើអញ្ចឹងអាត្មាមកបរាំងនេះជាលើកទី3ហើយហ្នឹងហើយជាលើកទី3ហើយហើយមកទេសនៅខេត្តនេះក៏ជាលើកទី2ហើយអើជួបញាតញោមខ្លះញោមខ្លះក៏ពីមុនឆ្នាំមុនអត់បានជួបគ្នាទេទៅបានមកជួបឆ្នាំនេះហ្នឹងហើយហើយអាត្មាមកពីកាណាដាមិនមែនមកពីខ្មែរទេដល់មកពីកាណាដាមកដល់ស្រុកបរាំងវាដូរម៉ោងគ្នាឆ្ងាយពេកអាថ្ងៃដំបូងគ្មានញោមដាក់ញោមណាស្រួលទេដូចលងុយអូយលងុយតែបាន2ថ្ងៃហ្នឹងរៀងធូរទាំងច្រមុះរៀងធូរទាំងមិនសូវលងុយអាថ្ងៃដំបូងអាច្រមុះក៏វាតឹងអាលងុយក៏វាលងុយបានឲ្យតែមានកន្លែងដាក់ទៅភ្លឹងមកហើយមានអីទៅដល់ផ្ទះញោមដែលប្រគេនលោកស្នាក់ហ្នឹងដាក់ទៅភ្លឹងញោមបានទៅស្ដាប់លោកសំមុខដែរសមុកនឹងចង់ប្រុសជាងទេទៀតណាសមុកអូអត់មានណាងាយបានស្ដាប់សមុកនឹងទេងាយទេអត់អត់ដែរទេដែរតែទេដែរសមុកឲ្យស្ដាប់ទេអឺយ៉ាងហើយអឺចឹងឥឡូវនេះទេសនាចោះណាញោមណាហ្នឹងហើយដើម្បីយើងចោះចាស់គ្នាប៉ណ្ណឹងសិនចោះព្រោះការជួបគ្នាជានិស័យជួបគ្នាណាជានិស័យហើយមិននិយាយដូចអួតណាមិនអ្នកតិចគ្នាទេចង់ជួបលោកកាកដាណាលយ
អាត្មានិយាយដើមមួយចោះពេលអាត្មាទៅដល់កាណាដាទៅដល់កាណាដាអាត្មាទៅដល់ Vancouver វាជាប់មិនព្រំដែនអាមេរិកហ្នឹងញោមនៅ Seattle នៅ Tacoma នៅ Washington State ហ្នឹងញោមទាំងដឹកគុណមុនចូលមកគៀកគ្នាណាដល់ហ្នឹងហើយនិមន្តមកអាត្មាថាមិនខ្ចីទៅអាមេរិកចូលតែមិនបានដឹកគុណមិនមកចូលទៅមិនបកឲ្យវីសាទៅតែមិនអូចាំបកគេអត់ឲ្យផងទៅដែរអញ្ចឹងញោមអាមេរិកស្គាល់គ្នាកាលពីឆ្នាំ2013ទៅម្ដងក្រោយពីនឹងមកគេលែងឲ្យទៅហើយធ្លាក់រហូតអញ្ចឹងញោមអាមេរិកចង់ជួបមិនងាយបានជួបទេចាញ់ញោមបារាំងហើយបាទញោមណាចាញ់ញោមកាណាដាចាញ់ញោមបារាំងហើយអឺញោមបារាំងឲ្យទៅហានិមន្តមកមកភ្លាមមកស្រួលណាបាទញោមណាសាធុមួយហ៎នឹងឲ្យញោមអាមេរិកលឺថាអត់បានទៅទេមកបារាំងទៀតហើយបានទៅទេអាមេរិកហ្នឹងហើយអញ្ចឹងជួបគ្នាជានិស្ស័យការបំពេញបុណ្យជាមួយគ្នាក៏ជានិស្ស័យមែនទេញោមហើយមិនងាយទេណាមិនងាយយើងមកបានជាមនុស្សស្រឡាំងឡាំងហើយបានជួបគ្នាបានធ្វើទានបានបំពេញបុណ្យកុសលអីជាមួយគ្នាក៏មិនមែនជារឿងងាយស្រួលដែរខ្វះអីញាតិញោមខ្មែរនៅស្រុកបារាំងយើងមកកកោកនៅខេត្តនេះហ្នឹងខ្មែរច្រើនណាស់ដែលមិនចង់ប្រាប់ខ្លួនឯងខ្មែរមកកកោកមែនទេញោមហើយក៏មានខ្មែរច្រើនដែរដែលមិនចង់រាប់អានខ្មែរមែនអត់នឹងអញ្ចឹងបានចាត់ទុកថាញោមក៏ជារឿងសំដាងមួយមែនទេញាតិញោមណាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គសម្ដែងថាបុគ្គលអ្នកដែលបានជ្រះថ្លាជាមួយនឹងព្រះសង្ឃព្រះសង្ឃហ្នឹងគឺលោកទុកដូចជាស្រែព្រះសង្ឃហ្នឹងណាទុកដូចជាស្រែពួកព្រះសង្ឃលោកលើកឡើងអញ្ចឹងពួកព្រះសង្ឃទុកដូចជាស្រែពួកទាយកនិយាយពួកមិនមែនឆ្លើយទេពួកហ្នឹងមិនតែជាក្រុមដែលពួកទាយកគឺញោមហ្នឹងណាទាយកញោមទាំងអស់គ្នានឹងទាយកទាយិកាពួកទាយកទាយិកាទុកដូចជាអ្នកភួររស់អាត្មាស្រែញោមអ្នកភួររស់មិនចឹងញាតិញោមអាត្មាព្រះសង្ឃទាំងអស់ព្រះអរហន្តជាព្រះសង្ឃជាសមតិសង្ឃហ្នឹងជាស្រែឯញោមជាអ្នកភួររស់បើភួររស់ឯតីយទានញោមជាពូជណែតីយទានញោមជាពូជផលតែងកើតមកអំពីស្រែដែលទាយកបានរស់ដែលកើតចេញអំពីពូជដែលបានដាំឃើញទេញោមយល់មែនមិនចឹងអ្ហ៎មិនចឹងអ្ហ៎ឃើញទេចឹងសេចក្តីហ្នឹងព្រះអង្គសម្ដែងនៅក្នុងព្រះសុតន្ត3:10ខត្តកនិកាយ3:10លេខ56ត្រង់ទំព័រទី1ចឹងញោមចាំស្ដាប់រឿងហ្នឹងបន្តិចថ្មលើករឿងហ្នឹងបន្តិចមកអ្មេចទៅព្រះសង្ឃជាស្រែហើយយ៉ាងម៉េចទៅទាយកជាអ្នករស់ហើយទេយទានញោមជាពូជទៅវិញអើចឹងសេចក្តីនេះព្រះអង្គគង់នៅវត្តវេលវ័នក្រុងរាជគ្រឹះបើវេលវ័នក្រុងរាជគ្រឹះត្រង់បានប្ររពចំពោះខេតោបមាខេតោបមាប្រែតចាំស្ដាប់រឿងហ្នឹងណាញោមណាញាតិអូមឲ្យអត់យូរទេចប់រឿងហ្នឹងយើងចប់ប្រហែលទៅអត់យូរទេព្រោះរឿងនេះវាច្រើនម៉ោងណាអញ្ចឹងដល់ពេលសេចក្តីហ្នឹងព្រះអង្គប្ររពចំពោះ
សេដ្ឋីម្នាក់នៅក្រុងរាជក្រឹសសេដ្ឋីសេដ្ឋីហ្នឹងមានណាឲ្យតែពាក្យថាសេដ្ឋីមានណាបើមានទ្រព្យសម្បត្តិស្ដុកស្ដំខំប្រឹងរកទ្រព្យមកប្រមូលទ្រព្យហ្នឹងសំទ្រព្យហ្នឹងຕົកយូរទៅចេះតែមានទៅមានទៅគាត់មានកូនប្រុសម្នាក់កូនប្រុសហ្នឹងមានម្នាក់គាត់គិតណាទ្រព្យសម្បត្តិដែលខំប្រឹងទាំងយប់ទាំងថ្ងៃហ្នឹងគឺនឹងបន្សល់ទុកឲ្យកូននៅពេលដែលអត់ពីខ្លួនទៅញាតិញោមអត់មានគិតចឹងដែរគិតដែរតែហ្នឹងហើយត្រូវហើយបើគិតក៏គិតទៅមិនគិតក៏អត់ទៅហ្នឹងរឿងរបស់ញោមក្រាន់ថាទ្រព្យសម្បត្តិទាំងអស់ហ្នឹងខំប្រឹងដែលមិនមានពេលទំនេរហ្នឹងទុកសម្រាប់កូននៅពេលដែលអត់ពីខ្លួនទៅហើយគាត់តែងតែហៅកូនគាត់មកប្រាប់កូនណាអត់ពីឪទៅថែរក្សាទ្រព្យសម្បត្តិណាប្រឹងរក្សាទ្រព្យសម្បត្តិនឹងព្រោះទ្រព្យសម្បត្តិយើងមានប៉ណ្ណេះប៉ណ្ណេះប្រាប់កូនរហូតថាមានប៉ណ្ណេះប៉ណ្ណេះញាតិញោមដឹងមានប្រមាណនេះមានរហូតដល់ទៅ40កោដ40កោដបើយើងគិតជាកហបណៈ1000កហបណៈស្មើនឹងមាស60តម្លឹងដល់ទៅពេលកោដអានោះដឹងមាសប្រមាណតម្លឹងឯ40កោដហើយបើឡាយតាំងអង្គុយបោកឲ្យញោមអត់មានពេលទេសរឿងហ្នឹងទេគាត់ប្រាប់កូនឥឡូវបាន39កោតឯងកូនឥឡូវដល់40កោតឯងកូនប្រាប់កូនអញ្ចឹងកូនដល់កូនណែញោមរៀនក៏មិនរៀនចំណេះដាក់ខ្លួនក៏អត់ព្រោះអាងអីទោះអញមិនរៀនទោះអញមិនប្រឹងក៏អញមាន40កោតស្រេចហើយឃើញទេញោមនេះឥឡូវហ្នឹងអាចពេលខ្លះអញ្ចឹងណាអានេះមិនមែនទាំងអស់ទេតែអាត្មាថានេះថាបើសិនជាមិនចាប់អារម្មណ៍ពេលខ្លះកូនវាអាងអញ្ចឹងអូអញប្រឹងធ្វើអីបើ40កោតឯណាប្រឹងធ្វើអីអញ្ចឹងអានេះវាអត់ប្រឹងមែនថ្ងៃក្រោយមកឪពុកនេះក៏ស្លាប់ហើយណាស្លាប់ហ្នឹងវាស្មើងាប់អញ្ចឹងដែរណាហ្នឹងហើយតែលោកអត់យល់ស្លាប់ហ្នឹងងាប់ហ្នឹងហើយតដល់ពេលស្លាប់ទៅព្រះរាជាត្រូវស្វែងរកសាច់ញាតិដើម្បីស្នងមរតកអញ្ចឹងសួរនាំទៅដឹងថាមានកូនមួយដើម្បីស្នងមរតកអញ្ចឹងក៏តែងតាំងទ្រព្យសម្បត្តិនេះនឹងមុខងារជាសេដ្ឋីឲ្យតកូនដែលអត់បានចេះដឹងអីសោះឃើញទេញោមអត់រៀនមិនចេះដឹងគ្មានវិជ្ជាសាស្ត្រសិលសាស្ត្រយុទ្ធសាស្ត្រទាំងអស់អញ្ចឹងឡើងមកជាសេដ្ឋីផ្លេតមានអារម្មណ៍សុខចិត្តគាត់សុខចិត្តណាគាត់ថាឪពុកអញបានរកទ្រព្យទុកច្រើនណាស់អញ្ចឹង40កោដនេះអញចាយមិនអស់ទេអញ្ចឹងមិនបាច់រកទៀតទេអញចាយមិនអស់ទេ40កោដនេះចាប់ផ្ដើមចាយវាយលបែងក៏លបែងផឹកស្រាក៏ផឹកស្រាហើយខូចដល់ប៉ុណ្ណេះទៀតមនុស្សស្រីប្រពន្ធគេក៏ដោយបើថាស្រឡាញ់ហើយគឺតើបានហ្នឹងព្រោះអាងមានទ្រព្យសម្បត្តិហ្នឹងឯងញោមប្រឹងអញ្ចឹងឯងគឺបានគេថាយូរយូរទៅអត់មានខ្វល់អីទាំងអស់គឺខ្វល់តែមកមុខថាអញមិនរកទេព្រោះឪពុកអញសល់ច្រើនណាស់ឃើញទេញោមសល់ច្រើនណាស់ឪពុកអញទុកឲ្យចូលកលបរិជាដល់ថ្ងៃបរិជាចេញពីកលបរិជាជួបអ្នកផឹកនៅមាត់ផ្លូវហ្នឹងគេចេះតែហៅអឺលោកសេដ្ឋីសំសួរណាទៅណាមកឯណាអ្នកក៏ចេះឆ្លើយទៅហៅមួយថ្ងៃពីរថ្ងៃហៅញឹកទៅក៏ចុះពីអទេស
អឺលោកសេដ្ឋីបានអញ្ជើញមកហើយដាក់បន្តិចទៅដាក់អង្គេបន្តិចដាក់យូរយូរទៅវិញញៀនលែងហៅគេលែងគេហៅយើងហៅគេវិញដល់ដងអីជីគេហៅថ្ងៃនេះគេអត់ហៅអញ្ចឹងហៅគេវិញថ្ងៃហ្នឹងមានអីផុតទេថ្ងៃនេះអាហ្នឹងអញ្ចឹងហ่ะក៏គេប្រាប់ថាឥឡូវខ្ញុំវាអត់មានអីសោះកុំទៅភ័យត្រប់យើងច្រើនណាស់ចាយវាມັນយូរប្រមាណត្រប់ដែលមិនរលថែមចាយតែរហូតយូរទៅវាគង់អស់មែនទេញោមគង់អស់ទេអស់ដូចគ្នាពីដើមយើងបញ្ចូលអគុយនៅស្រុកខ្មែរបញ្ចូលអគុយបើអគុយមិនប្រាំងបញ្ចូលទេតើវាអស់ភ្លើងហើយចាប់ទូរទស្សន៍ចាប់អំពូលម៉ែត្រអីអត់ភ្លឺទេយ៉ាងណាមិញបនបើវាមានហើយមិនព្រមថែមទៀតទេតើអស់អាបនចាស់ហ្នឹងវោហើយកុនហើយមិនយ៉ាងអីញោមនេះឥឡូវហ្នឹងបើយើងវិភាគយើងពងចាយបនចាស់ពងចាយបនចាស់មកនៅស្រុកបរាំងធ្វើការងារបានប្រាក់បានកម្រៃជួបជុំគ្រួសាររស់នៅសុខស្រួលអាហ្នឹងពេលខ្លះបនចាស់ទេអ្នកញោមមែនទេញោមនិយាយអស់ទៅស្មានតែអ្នកគេចង់មកនៅបរាំងតិចអ្នកណាតែពេលខ្លះចង់ដែរព្រោះមិនបានណាមែនទេញោមអើអញ្ចឹងពេលខ្លះដល់យើងនេះវាមិនប្រាថ្នាអីខ្លាំងទេប៉ុន្តែវាចេះតែដូចវាចិត្តទៅរុញរុញឲ្យយើងមកដល់នឹងហ្នឹងនៅបរាំងនៅកាណាដានៅអាមេរិកនៅអូស្ត្រាលីនៅញូហ្សេឡង់ហើយបើនិយាយអស់ទៀតទៅជំនាន់យាយតាតាហ្នឹងក៏មិនបានតាពលពតទៀតហើយយាយអញ្ចឹងអរគុណពលពតមែនទេប៉ុន្តែបើអត់មានសង្គ្រាមហ្នឹងទេយើងអត់មានបានទៅដល់ជំរំដល់អីគេទេអត់ទេហើយអត់បានមកដល់អីអញ្ញាញ៉ៃច្រើនទៀតទេអញ្ចឹងបើយើងវិភាគទៅលើចំណុចនេះបនចាស់យើងវាមានហើយញោមពោសបាយប្រើបនចាស់ហើយបើញោមអត់អន្សំបនថ្មីទេតើអស់អាបនចាស់ហ្នឹងចប់ហើយមែនទេញោមចប់មិនចប់ចប់ហើយដើមស្វាយដើមម្ដើមបេះផ្លែវារាល់តែឆ្នាំដល់ទៅពេលបេះយូរយូរទៅដើមវាដូចប្រែពណ៌ដូចចង់ងាប់ហើយបើអត់ព្រមដាំដើមស្វាយថែមទៀតទេងាប់អាដើមហ្នឹងអស់ផ្លែស្វាយហើយមែនញាតញោមយ៉ាងណាមិញគាត់នេះគាត់អត់ខ្វល់ទេអញ្ចឹងគាត់ចាយវាអញ្ចឹងចាយយូរយូរទៅដល់វាអស់ប្រាក់ចាយជាពាក់គេសិនខ្ចីគេណែដល់ដំណាក់កាលខ្ចីគេហ្នឹងមិនសូវស្រួលទេណាអាខ្ចីគេអានេះគុនការប្រាក់អានេះមកទាញអានេះទាញអានេះមកគុនការប្រាក់អានេះមកទាញអានេះទាញចុះទាញឡើងមកជាពាក់ទាំងលោកទៀតមកជាពាក់ទាំងលោកទៀតមានចូលបនជាពាក់ទៀតអើណែយោណែដល់ពេលគុនមែនទេណាចូលបនជាពាក់សិនណាឥឡូវមានញាតញោមទៅជិះពាក់អាត្មាច្រើនណាស់ណាញោមមកដឹងហ៎ក៏មែនណាគាត់ថាដូចគុនណាកណាចង់ធ្វើចង្ហាន់មកពេលប្រគេនលោកប៉ិនតែដីលក់មិនទាន់ដាច់ចាំមើលតែដីដាច់កណាមកធ្វើចង្ហាន់មកពេលធ្វើម៉េចដូចគុនជួយបន់ឲ្យលក់ដីដាច់ហ៎ហើយអានឹងជិះពាក់អាត្មាហើយណាដែលអត់ online តែដាច់តិចភ្លេចឥឡូវនិយាយតាម live ឲ្យគេលោញោមលក់ដីដាច់ភ្លេចហ្នឹងហើយអាត្មាមិនដឹងបន់មិនទេចេះបន់ទៅអញ្ចឹងសុំឲ្យញោមលក់ដាច់ណាញោមណាលក់ទៅលក់ឲ្យដាច់ទៅបើដាច់អាហ្នឹងរឿងញោមទេអាត្មាមិនដឹងទេ
តែត្រូវចាំហ្នឹងខ្ញុំទៅអាត្មាហើយណាអាហ្នឹងចឹងអញ្ចឹងបានទៅខ្លះយើងនៅជាមួយបនចាស់យើងពងសបាយរីករាយកំភ្លេចមិនសំបនថ្មីថែមឬទេខ្ញុំសบายរីករាយជាមួយកូននិងចៅប្តីប្រពន្ធសบายរីករាយជាមួយទ្រព្យសម្បត្តិសบายរីករាយជាមួយមុខរបរសบายរីករាយជាមួយកំណើតជាមនុស្សអញ្ចឹងយើងកុំភ្លេចសន្សំបុណ្យបន្ថែមកុំឲ្យអាភិបដែលរីករាយហ្នឹងវាបាត់ចោលយើងឮហ៎ខ្ញុំណាតែគាត់នេះមិញអត់ខ្វល់ទេណាដល់ទៅពេលខ្ចីគេយូរទៅគេមកទីអត់មានអីឲ្យគេឲ្យស្រែឲ្យដីឲ្យជ្រូកឲ្យគោយូរយូរផ្ទះយូរយូរទៅអស់ហលីងខ្ញុំអស់អត់មានសល់ទេអស់ហើយអស់ហើយណាអស់ហើយអស់ហើយអស់នៅមិញអស់ហើយអស់ហើយអញ្ចឹងដល់ទៅពេលអស់ធ្លាប់ផឹកស្រាទៅជាមួយមិត្តភក្តិធ្លាប់ហៅផឹកគេនៅហៅទៀតហ៎ហៅអីអត់មានអីចេញឲ្យផងក្រហើយមែនទេខ្ញុំអញ្ចឹងគេលេងរាប់រោឈប់រាប់រោហើយចាំមនុស្សស្រីដែលគេពពាក់ពពូនគេសบายចិត្តនោះជាមួយយើងនោះគេនៅមករយើងទៀតដែរអត់ទេពីមុនបងដល់ឃើញវេទនាអញ្ចឹងអាគុកណាយោមណាពីមុនបងពីមុនបងដល់បងវាអត់មានអីសោះចាប់ហើយធ្វើអត់ស្គាល់ហើយអាហ្នឹងរឿងហ្នឹងវាអញ្ចឹងអាហ្នឹងរឿងហ្នឹងសប្ដងហ្នឹងក៏វាអាចមានប្រភេទអញ្ចឹងដែរណាយោមយើងសបោមានទ្រព្យសម្បត្តិធនធានមានបុណ្យស័ក្តិពេលខ្លះទៅនេះក៏គេចូលចិត្តនោះក៏គេចូលចិត្តដល់ឲ្យចូលចិត្តយូរទៅយើងអស់អីសោះគេឈប់ចូលចិត្តយើងគេឈប់រាប់អានយើងព្រោះយើងវាគ្មានប្រយោជន៍អីសម្រាប់គេមែនទេខ្ញុំអញ្ចឹងយើងអត់ចង់ធ្វើមនុស្សបែបអញ្ចឹងទេយើងអត់ចង់ធ្វើមនុស្សបែបអញ្ចឹងទេបែបមានគេរអាក្រគេស្អប់អត់ទេយើងអត់ត្រូវការអញ្ចឹងទេយើងត្រូវការថាបរិបរាប់ក្រក៏រាប់មានក៏រាប់អាក្រក់ក៏រាប់មុខមិនស្អាតក៏រាប់មុខស្អាតក៏រាប់មិនយ៉ាងអាហ្នឹងគុណភាពហ្នឹងវាបានយូរតែបើយើងស្គាល់តែពេលមានយសស័កស្គាល់តែមានទ្រព្យសម្បត្តិស្គាល់តែគាត់នៅស្អាតដល់តែគាត់ធ្លាក់ខ្លួនយើងឈប់ស្គាល់អាហ្នឹងយើងមិនមែនជាមនុស្សសំគួរដល់ការសែកគប់ទេអរេញោមតែបើសិនជាមនុស្សអាក្រក់ដូចគាត់មិញនេះដែលអត់ធ្វើអីសោះហ่ะដែលអត់ខ្វល់អីសោះហ่ะហើយធ្វើអំពើអនាចារផ្សេងផ្សេងដល់ធ្លាក់ខ្លួនគេមិនមែននៅសែបគប់ទេគេស្អប់ថែមអើអូវើស្លាស់ទៅអត់រកស៊ីអីអាហ្នឹងបើកភ្នែកផឹកបើកភ្នែកផឹកវាល្មមហើយឃើញណាអញ្ចឹងដល់ធ្លាក់ខ្លួនអញ្ចឹងដើរសុំទៀនណាញាតិញោមដើរសុំគេតាមផ្ទះណាយើងគិតមើលកូនសេដ្ឋីត្រប់ដល់40កោតឥឡូវទីបំផុតធ្វើអីទីបំផុតសុំទៀនហើយមួយដើរទៅវាជួបក្រុមចៅ500នាក់ចៅ500នាក់ដល់ទៅពេលចៅ500នាក់ឃើញបរោះហ្នឹងក៏គិតដែរគាត់កំពុងខ្វះខាតអញ្ចឹងបើហៅឲ្យធ្វើចៅដល់ឆាប់មកហ្នឹងហើយដល់ឆាប់ហ៎ក៏គេត្រូវគ្នាគេលបងបរោះហ្នឹងឥឡូវណៃធ្វើចៅហ៎បើមិនអញ្ចឹងទេនៅតែដើរសុំគេតាមផ្ទះអញ្ចឹងធ្វើចៅទៅស៊ីស្រួលណាស់រស់ស៊ីឆាប់មានណាស់ធ្វើចៅអាហ្នឹងចៅមេចៅគេបបួលគេមានទីផ្សារបបួលហ្នឹងណាធ្វើចៅស្រួលណាស់តែយប់ឡើងយើងចាប់ផ្ដើមតែខ្លួនទៅលួចហើយហើយកាលណាលួចបានគឺយើងបានស្រួលណាស់មិនប្របាក់ដូចអ្នកអត់ធ្វើចៅទេប្រឹងរកប្របាក់ណាស់ដល់គេបញ្ចោចុះបញ្ចោឡើងដូចសំដែរសំក៏សំមេចៅធ្វើចៅដែរទៅឃើញទេខ្ញុំ
គេគេធ្វើចោលតែឆ្លាតណាខ្ញុំញាតិខ្ញុំជឿចោលឆ្លាតទេគេឆ្លាតបានគេធ្វើចោលកើតចុះគាត់នេះអត់ឆ្លាតអីផងណាស្អីក៏មិនចេះអាអាឡក៏មិនចេះអាធ្វើចោលក៏អត់ចេះទៀតទេនៅវាចឹងវាកូនកូនអាធ្វើចោលអត់ចេះទៀតណាតែទៅគេដែរគេប្រមូលទៅតែបើឲ្យវាស្ទាត់ជំនាញអត់ស្ទាត់ទេអញ្ចឹងគេប្រាប់ថាឥឡូវយុគនេះចេញប្រតិបត្តិការទៅប្លន់ផ្ទះសិទ្ធិមួយនេះតែណែឯងកាន់បថៅនៅឈរមុខមាត់ទ្វារឲ្យតែម្ចាស់ផ្ទះចេញតាមមាត់ទ្វារហ្នឹងកាប់យកមកហ្នឹងហើយអញ្ចឹងគេដាក់គាត់នៅមុខមាត់ទ្វារហ្នឹងហើយនៅកាន់បថៅនៅមាត់ទ្វារឲ្យតែចេញមកអាសំពងហើយក្រៅពីហ្នឹងអា500នាក់ទៀតគេចូលទៅក្នុងហ្នឹងទៅគេកោះទ្វារកោះផ្ទះខ្លះគេយកត្រប់យកអីគេបញ្ចេញអស់លីងនៅសល់គាត់អ្នកឯងគេទៅអស់លីងដល់គាត់កាន់តែបន្ថែមអ្នកឯងបើតែវាអត់ចេះសោះមិនណាខ្ញុំហើយនោះគេមិនហៅអីគេចោលគេសេរីចោលចាស់ចាស់ឯងចោលថ្មីទៅចូលប្រដែតប្រដែតទៀតមិនទាន់បានប្រាក់ខែពេញមកមិនដឹងដល់ទៅពេលម្ចាស់ផ្ទះគេផ្អើលឈូឆទៅថាដេះប្លន់ហើយចោលនោះគេរត់អស់ទៅហើយនៅគាត់នេះកាន់តែបថៅអត់មានរត់ទៅឯណាគេដល់គេបើកទ្វារមកប្រងកាត់បើនេះឃើញមនុស្សច្រើនភ័យពេករត់ទៅក៏គេចាប់បានត្រូវសំណំណាញោមអាខ្លះកែងអាខ្លះជង្គង់នេះអាកែងជង្គង់មានដាក់ពីដាក់មកមិនស្រួលតោះត្រូវមិនស្ទើទេញោមចាប់បានយកទៅព្រះរាជាថ្វាយព្រះរាជាព្រះរាជាច្បាប់ប្រទេសកាលនោះក្រុងរាជក្រឹសណាព្រះបាទពំប្រសាររាជលោកអ្នកគ្រប់គ្រងដែននោះអញ្ចឹងមានច្បាប់មួយឲ្យតែចោលចាប់បានគឺកាត់ក្បាលចោលហើយឲ្យតែចោលអញ្ចឹងបានមិនសូវមានចោលរកម្មទេញោមញោមអើយ33នាទីអត់សូវមានចោលរកម្មទេបើចាប់បានសម្លាប់អញ្ចឹងដល់ចាប់បានមកប្រគល់មកឲ្យត្រូវដាក់ទោសប្រហារជីវិតគឺកាត់ក្បាលចោលអញ្ចឹងមុននឹងកាត់ក្បាលឲ្យពេជ្ឈឃាតដឹកដោយអាទេជុំវិញក្រុងហើយបរិហាញតែនឹងហើយចោលអានឹងក្បួនហ្នឹងគេធ្វើដើម្បីឲ្យអ្នកទាំងឡាយឃើញរៀងណាញោមកុំឲ្យធ្វើចោលព្រោះតែធ្វើចោលស្លាប់ហើយដឹកជុំវិញក្រុងស្លាប់មានកូនសិទ្ធិម្នាក់ឈ្មោះនាងសុលក្សាឈ្មោះអញ្ចឹងណាសុលក្សាសដាសោលោសដាសាសុលក្សាឈ្មោះអញ្ចឹងនៅលើប្រាសាទមើមកឃើញចៅនេះស្គាល់ហ្មងតេកូនរបស់សិទ្ធីតាពីមុនមកធ្លាប់ញ៉ែគ្នាហ្នឹងបានស្គាល់ហ្នឹងគាត់និយាយចឹងហ្មងឆាប់យល់គេធ្លាប់ស្រឡាញ់គ្នាណាញោមបើនិយាយថាបុរសហ្នឹងកាលពីឪពុកនៅហើយគាត់ហ្នឹងកាលពីមុនហ្នឹងធ្លាប់ស្រឡាញ់គ្នាហើយដឹងតែហ្នឹងសិទ្ធីហែតែដល់នោះឡើងជាសិទ្ធិទៅវាផ្លិចរឿងស្រឡាញ់នាងហ្នឹងទៅវាឡៃតាវាឡៃតាវែងគ្រប់ម៉ូតពេកនោះញោមផ្លិចនាងសុលក្សាដល់សុលក្សាឃើញស្គាល់ហ្មងស្គាល់ប្រាប់អ្នកអំរើថាយកនំយកនំនោះ4ដុំនៅក្នុងកាពីថានំសំប៉ុណ្ណឹងសំមិនទេនំ4ហ្នឹងយកទៅប្រាប់ថាប្រាប់ពេជ្ឈឃាតផងថាយកនំហ្នឹងឲ្យគាត់ពិសាហើយគាត់ពិសាឆ្អែតចាំសម្លាប់គាត់ទៅខ្លាចគាត់អត់មានអីហូបឆ្អែតនៅក្នុងពោះហេវហើយងាប់វាខ្លាចលោវាមិនសូវស្រួលណា
ពីដើមសម័យពុលពុតថ្មលើយាយតាខ្លះនិយាយដែរណាថាមុនងាប់សុំសុំហូបផងហេវណាកុំឲ្យងាប់ទាំងហេវក៏លោកកើតមកជាទៀតហេវរហូតអើបើគ្មានទេតែកើតជាទៀតមិនដែរអង្គុយហេវរហូតទេខ្ញុំបើយើងពីមុនអីណោះហេវរហូតដូចគ្នារាល់ថ្ងៃនេះតែដល់ហ្មងដឹងតែហេវហ្មងអាស្មាគិតយូរយូរតោះអាណិតតែកពះអាស្មាខ្ញុំដឹងអាណិតកពះមិនទេកាលមកពីខ្មែរមកកាណាដាអាកន្លែងកាណាដាយប់ខ្មែរភ្លឺអាម៉ោងគេឆានម៉ោងឯងឯនេះសឹងហើយដល់អាម៉ោងឯខ្មែរនោះគេសឹងស្រាប់ម៉ោងឯនេះឆានអញ្ចឹងកាពះនេះគេងាប់ហើយអញត្រូវដាក់ឥឡូវទៅដេកឯងត្រូវដេកឥឡូវមកដាក់ទៀតនៅមួយខែនោះវាស្អមហើយវាស្គាល់កាណាដាហើយដល់នោះកាពះនោះវាស្គាល់កាណាដាស្រាប់ដល់ឥឡូវមកបរាំងកាពះឡប់ទៀតអាម៉ោងឯងដេកដាក់មកទៀតចាំមកដល់សោស្រួលតែយើងហៅរងហើយមែនទេនឹងហៅរងហើយប៉ុន្តែចំពោះនាងនឹងគេថាឲ្យគាត់ហូបពេញពោះទៅចាំស្លាប់គាត់ទៅមិនអីទេព្រោះអាណិតគាត់ធ្លាប់ទោះបីគាត់អាក្រក់យ៉ាងណាក៏ធ្លាប់ស្រឡាញ់គ្នាដែរមានការអាណិតណាខ្ញុំអាក្រក់យ៉ាងណាក៏នៅតែធ្លាប់នឹកឃើញអនុសាវរីយ៍កាលអូនញ៉ែបងក៏បងញ៉ែអូននឹងនឹកឃើញចឹងដែរមិនមែនដាច់ផឹកអីទេក៏បីមានប្តីមានប្រពន្ធរៀងខ្លួនក៏នៅតែនឹកឃើញអាត្រង់ហ្នឹងដែរមែនទេញោមណាញោមធ្លាប់នឹកឃើញហ្នឹងណាបាទធ្លាប់នឹកឃើញហ្នឹងណាបាទមែនមិននឹកឃើញទេមនុស្សមែនណាដាច់ភឹកទេបើគាត់ថាធ្វើម៉េចកលៈទេសៈនឹងពេលវេលាមិនឲ្យអនុញ្ញាតឲ្យអូនជួបបងណាឃើញទេឃើញនឹកឃើញទេណានឹកឃើញខ្លះណិតចឹងដែរតើដល់ពេលបាននំមកហើយគេថាហូបហ៎គេប្រាប់ថាលោកពេជ្ឈឃាតនោះសថៃនីនោះគាត់ប្រាប់ថាជូននំនេះគាត់ពិសាសិនហើយចាំយកទៅសម្លាប់ចោះឲ្យគាត់ហូបពេញពោះសិនឲ្យទៅគាត់ពេជ្ឈឃាតហ្នឹងក៏អនុញ្ញាតឲ្យហូបសិនណាញោមបុរសម្នាក់ដែលត្រូវគេយកទៅប្រហារជីវិតហ្នឹងណាគាត់យល់គាត់ថាទោះស៊ីឆ្អែតក៏ងាប់អត់ស៊ីក៏គង់ងាប់ចឹងមិនដឹងជាស៊ីបានប្រយោជន៍អីផងគុំងាប់ទៅដែរនៅបច្ច័យដនអីព្រះមោគលានលោកចេញពីសមាបត្តិលោកមើលទៅឃើញបរោះហ្នឹងបើអត់បានដាក់ទៀនមិនតិចទេស្រាប់ទៅនរុឯងព្រោះអត់មានបនសោះហើយនរុឯងតែបើសិនជាបានដាក់ទៀនបន្តិចមិនបានជាទេវតាជាន់ខ្ពស់ក៏បានជាទេវតាត្រឹមចាត់តមហាដែរចេញទៅបិណ្ឌបាតពងថាចឹងថាស៊ីក៏ងាប់មិនស៊ីក៏ងាប់ចឹងនំនេះមិនដឹងស៊ីធ្វើអីចាប់ដល់ឃើញព្រះមោគលានលោកនិមົນកាត់ហ្នឹងក៏គិតថាអាត្មាអញមិនយកនំនេះបរិភោគទេតែអាត្មាអញយកនំនេះទៅដាក់បាត្រព្រះសង្ឃវិញឃើញទេញោមបើគេលោផ្លឹកគេលោផ្លឹកអាឡៃតែមើលអតីតកាលលោកអាត្មានាំឲ្យនាំឲ្យនឹកឃើញសោះតើនឹកឃើញរហូតឡើយមិននឹកឃើញលោកនេះបើដល់ពេលអញ្ចឹងហ៎ញោមដល់ពេលឃើញប្រសងអញ្ចឹងលោកគាត់កាត់ក្នុងចិត្តគាត់ថាកាលអញមានទ្រព្យច្រើនមិនដែលនឹកឃើញធ្វើបុណ្យសោះឥឡូវទ្រព្យក៏អស់ស្អីក៏អស់ចង់អស់ដល់ជីវិតទៀតហើយនំមានប៉ុណ្ណេះចង់ជ្រះថ្លាបំពេញបុណ្យប្រគេនលោកតែម្ដងអញ្ចឹងគាត់ក៏យកនំហ្នឹងយកទៅដាក់បាត្រព្រះអីមិញព្រះមោគលានចាំតែមិនចាំណាមិនចាំណាចាំសោះហ្នឹង
ដាក់បាតព្រះមោគលានអស់នឹងជ្រះថ្លាណាទៅកាចែងចិត្តធ្វើងប់លើហ្នឹងហើយហ្នឹងជ្រះថ្លាមិនខ្ញុំនៅយើងដល់ឃើញក្តាមឈូចាប់ដើមភ័យដែរណាហ្នឹងហើយអញ្ចឹងដល់ហើយចាប់ដើមធ្វើបន់ដល់ជ្រះថ្លាខ្ញុំយល់ពាក្យជ្រះថ្លាទេធ្វើបន់ដល់ជ្រះថ្លាតេយ្យទានដល់ជ្រះថ្លាវត្ថុទានដល់ជ្រះថ្លាហើយញ៉ាំងចិត្តក៏ជ្រះថ្លាដាក់បាតអស់ទៅព្រះមកគលៀនលោកដឹងថាក្រែងលោចិត្តរបស់បុគ្គលនេះមិនជ្រះថ្លាលោកបាននុំហើយលោករកកន្លែងគង់ហើយឆាន់នៅមុខគាត់នោះនៅមុខបរោះនោះគាត់សុបាយចិត្តណោះលោកម្ចាស់ឆាន់ភ្លាមដូចញោមដែរនឹងប្រគេនហើយឃើញឆាន់ដូចរៀងអូហើយបើដាក់ឲ្យនោះដែរលើមិនសូវស្រួលក្នុងចិត្តដល់ចឹងអញអត់យកមកឲ្យកដាលបន្ទូមកយកមកអត់មានកដាលបន្ទូបែរអត់ដែរញោមស្គាល់ពាក្យកដាលបន្ទូដែរពេញនិយមហើយអាហ្នឹងពាក្យហ្នឹងអញ្ចឹងដល់ពេលគាត់សុបាយចិត្តហើយមិនប្រកាច់រឿងងប់ទេពេលជាឃាតក៏អោបទៅស្លាប់ចោលទៅតែតែចិត្តហ្នឹងចិត្តបន់ហើយណាបានធ្វើបន់ហើយបន់ហ្នឹងវាតិចទេឃើញទេអត់ច្រើនទេបន់តិចទេតែបានស្លាប់ពីហ្នឹងទៅកើតនៅចាក់តមហាដាច់ក្បាលមិញណាចាក់តមហារាជការកើតជាអរុគទេវតាទេវតាជាន់ទាបតែទេវតាហ្នឹងពាក់កដាលទេវតាពាក់កដាលប្រែតឃើញអត់ស្លាស់ទេខ្ញុំអត់ស្លាស់ទេណាដល់ទៅពេលថ្ងៃប្រែតពេលយប់ទេវតាមិនចឹងខ្ញុំតើបន់ទៅតិចពេកណោះដល់អញ្ចឹងទៅវាចែកគ្នាដាច់តែទេវតាជន់ទាបហ្នឹងហើយជាអរុគទេវតាផងដល់ទៅពេលថ្ងៃជាប្រែតផងឈ្មោះថាខេតោបមាប្រែតឈ្មោះអញ្ចឹងហ្នឹងហើយខេតោបមាប្រែតដល់យប់ទេវតាមានវិមានមានទិព្វសម្បត្តិអីដល់ថ្ងៃឡើងរងទុក្ខវេទនាលំបាកក្រៃលែងមនុស្សយើងពេលខ្លះយើងអាចវិភាគបានចំណុចហ្នឹងដែរតើពេលខ្លះថ្ងៃឬក៏យប់ពេលខ្លះយើងអាចពិបាកយើងអាចសុខស្រួលហើយពេលខ្លះវាវិភាគមើលប៉ុណ្្នឹងដែរណាញាតិញោមហើយនឹងបាបកម្មហ្នឹងដែរមែនទេញោមណាហ្នឹងហើយស្រាប់តែថ្ងៃមួយពេលជាអរុគទេវតាសញ្ជឹងមើលថាខ្លួនហ្នឹងវារស់ដោយបុគ្គលណាដែលញ៉ាំងឲ្យគាត់បានធ្វើប៉ុណ្ណឹងមើលទៅអ្នកឃើញនាងសុលក្សាហើយក៏ធ្លាប់ឆ្លាញ់គ្នាដែរសុលក្សាហ្នឹងក៏ទៅចាប់សុលក្សាហ្នឹងទៅវិមានរបស់ខ្លួនទៅអស់7ថ្ងៃខោអត់ព្រមកែអត់ព្រមកែអស់7ថ្ងៃម្ដាយនាងឪពុកនាងរស់ឆ្លេឆ្លាពេញហ្នឹងយកមកដឹងទេកាលហ្នឹងរហូតបើមិនហ្នឹងរអឃើញកូនហ្នឹងហ្នឹងរអអត់ឃើញបានមហាជនថាឥឡូវចង់ដឹងទៅសួរព្រះមុខលៀនទៅលោកមានរិទ្ធលោកអាចដឹងម្ដាយរបស់នាងក៏ទៅប្រាប់សួរនាំលោកម្ចាស់កូនខ្ញុំកណានៅឯណាតើកុំទៅភ័យអី7ថ្ងៃទៀតមកវិញហើយមកវិញមកនៅវត្តវេលវ័នហ្នឹងមកមកហើយក៏ថា7ថ្ងៃទៀតអញ្ចឹងក៏ចាំ7ថ្ងៃទៀតឥឡូវទៅនៅឆ្លាញ់គ្នាគេហ្នឹងដោយសារអញ្ចឹងខ្ញុំអូអស់ទៅហើយអើថ្ងៃទី7ក៏នាំនាងសុលសាមកវត្តវេលវ័នព្រះពុទ្ធទេសនាមកដាក់នឹងក្រោយបរិស័ទហ្នឹងមនុស្សម្នាទាំងឡាយគេឃើញប្រងព្រាតឯសួរតានាងឯងមកពីណាម្ដាយនាងឯងរស់ច្រើនណាបាននាងនឹងប្រាប់ទាំងមកពីកន្លែងទេវតានោះគាត់ពីមុនគាត់ធ្លាប់កើតជាណេះឥឡូវគាត់ទៅកើតជានោះបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសេចក្តីនឹងម្ដងទៀតអញ
រឿងរ៉ាវហ្នឹងកើតពីជាតិមុនដោយសារអញ្ចេះអញ្ចេះកម្មអញ្ចេះអញ្ចេះបានលោកលើកឡើងអំពីចំណុចថាព្រះអរហន្តឬព្រះសង្ឃគឺជាស្រែធរហ្នឹងធរខាងដើមមិញណាខ្ញុំណាតិចភ្លេចធរហ្នឹងតិចតិចធរហ្នឹងតាតិចភ្លេចរឿងហ្នឹងណាហ្នឹងហើយព្រះអរហន្តឬព្រះសង្ឃទុកដូចជាស្រែទាយកនិងទាយិកាគឺជាអ្នកភួររស់ឯតីយទានគឺជាពូជឃើញទេខ្ញុំឥឡូវដល់ចំណុចនេះអាត្មាចង់បំបែកឲ្យយល់បន្តិចអញ្ចឹងព្រះអរហន្តហើយនិងព្រះសង្ឃដូចអាត្មានេះហៅថាព្រះសង្ឃដែរសមតិសង្ឃសមតិសង្ឃបានន័យថាសង្ឃដោយសន្តមត់ព្រោះមិនមែនព្រះអរហន្តមកបួសទេយល់ទេខ្ញុំគេសរសើរនៅជូគេបង្អាប់នៅមុខកញ្ញើខ្លះដែរអាហ្នឹងគេហៅថាសមតិសង្ឃយល់ទេខ្ញុំយល់មិនមែនឲ្យតែមកបួសសម្រាប់ព្រះអរហន្តទេណាឲ្យតែមកបួសលះខ្ទេចមិនមែនទេមុខខំក៏នៅតែឈឺដែរឃើញទេខ្ញុំហើយបើតិចល្ងាដូចគ្នាដូចតែគ្នាហ្នឹងអញ្ចឹងអាចិតយើងវានៅតែគេសរសើរសบายមានលៀបសบายអត់លៀបមិនសូវសบายឃើញទេខ្ញុំដូចយើងមកអញ្ចឹងទៅមើលទៅប្រាសាទនាងខ្មៅញោមញោមមកទៅសบายចិត្តអូឯងអត់នៅក៏លោកកូនចៅមានអីឆាន់ដែរហើយដល់ពេលយើងអត់នៅហើយញោមអត់ទៅវត្តនោះទៀតចប់ទេវាំងបរោយមិនសូវសบายដែរណាញោមអញ្ចឹងបានថាញោមខ្លះមិនតាន់ដឹងថ្មមកក្រៅប្រទេសទេនៅអាឆាតសួរតាមផេកនឹងនៅឡើយតាម Facebook នៅឡើយនេះគុណស្អែកនៅវត្តទេដូចម្សិលមិញសួរស្អែកនៅវត្តទេថានៅវត្តនេះនៅបរាំងហ៎តើអេបើនេះគុណអត់នៅអត់ទៅអត់ស្រឡះទៅនោះអត់ឲ្យឆាន់ទៅអាហ្នឹងចឹងតើចឹងពេលខ្លះវានៅអាសុបាយនៅអាទុកអាសុកហ្នឹងជាមួយគ្នាព្រោះជាបុថុជនដូចតែញោមចឹងដែរណាញោមណាតែលោកថាព្រះសង្ឃអរិយសង្ឃសមតិសង្ឃគឺជាស្រែអញ្ញោមទាយកទាយកាជាអ្នកភួររះពាក្យថាភួររះគឺជាអ្នកធ្វើដីនឹងយ៉ាងណាដើម្បីឲ្យដីនឹងមានជីវជាតិឃើញទេញោមភួររះមិនអញ្ចឹងឲ្យដីតលាយចំណន់ញោមដឹងភួរដឹងរះហើយចំណន់ក្រោយក្រោយបែបមិនដឹងទេអាភួររះនឹងនោះចំណន់ថ្មដឹងហើយបើថាក្រោយទៀតប្រហែលជាមិនដឹងទេអាភួររះស្រុកស្រុកខ្មែរយើងឥឡូវលែងភួររះហើយគេភួរមិនសិនឯណាហើយក៏រះមិនសិនដែរអញ្ចឹងពាក្យថាភួររះញោមនឹងអ្នកធ្វើដីដាក់ជីវជាតិឲ្យវាមានជីវជាតិឡើងអញ្ចឹងអាត្មាមានតួនាទីជាស្រែញោមញោមមានតួនាទីជាអ្នកភួររះគេនេះញោមភួររះស្មើនឹងដាក់ជីដាក់ទឹកឲ្យគ្រប់គ្រាន់អញ្ចឹងបានជាអ្នកបោះរស់អាស្រ័យញោមញោមត្រូវការប្រគេនស្បង់ជាពរញោមត្រូវការប្រគេនថ្នាំសង្កូវញោមត្រូវការប្រគេនបច្ច័យ4ញោមត្រូវការប្រគេនសេនាសនៈសង្ឃឃើញទេញោមហើយបើញោមមិនប្រឹងជួររស់អាហ្នឹងចប់ហើយស្រែនោះគ្មានស្រែឲ្យញោមជួររស់ទៀតទេមែនទេញោមប្រហែលជាអស់អ្នកបុះបន្តហើយព្រោះញោមមិនបានជួររស់ទៀតទេមែនទេញោមអញ្ចឹងអ្នកជួររស់ហ្នឹងគឺស្មើញោមហ្មងនិគុណមិនទៅល្ងាទេក្តៅទេឃើញទេនិគុណកណាប្រគេនជាពរនិគុណកណាប្រគេនចាហាន់និគុណកណាប្រគេននេះប្រគេននោះក្នុងការប្រើប្រាស់របស់ព្រះសង្ឃហ្នឹងអត់ញាតញោមមិនមានអ្នកប្រគេនឡើយណាញោមណាអញ្ចឹងញោមទាយកទាយិកានេះគឺជាអ្នកភួរនិងអ្នករស់ឃើញមិញភួររស់មិញបានមកកណោនេះភួររស់នេះសើមានស្អីទេនេះភួររស់នេះអូអានេះភួររស់មួយលោកគ្រូម៉ាក់សៃធ្វើពហិនេះឃើញពងភួររស់ហើយ
ដល់ពេលតីយទានរបស់ញោមជាពូជតីយទានគឺទានដែលកើតមានបានមកដោយធម៌ប្រកបដោយធម៌កើតឡើងដោយធម៌ឆ្លាប់លើហ្នឹងតីយទានអញ្ចឹងសិតទៅដោយធម៌ទាំងអស់ហើយអញ្ចឹងបានមកហ្នឹងតីយទានទុកដូចជាពូជពូជយកតែសាព្រោះនៅណាសាព្រោះលើដីញោមពងរស់ឯដីហ្នឹងជាស្អីជាស្រែស្រែអីស្រែបនឃើញទេញោមចឹងបរោះមេញមិញខេតោប្រមាមិញគាត់បានយកនំ4ដុំហ្នឹងយកមកយកមកប្រគេនព្រះមោគលានចឹងព្រះមោគលានជាអីជាស្រែឯបរោះម្នាក់មិញជាអីជាអ្នកភួររស់ចឹងខំយកពូជហ្នឹងយកមកដាក់ក្នុងស្រែហ្នឹងដើម្បីអីឲ្យដោះពូជហ្នឹងមកវិញចឹងពូជដែលដោះមកបានជាទេវតារកទេវតាពេលយប់តែបុណ្យបានប៉ុណ្ណឹងបាបអកុសលវាច្រើនប្រែពេលថ្ងៃឃើញទេញោមយល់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 ឡាអូយល់ឡាចាប់រាំយល់ឡាពោះជាតិមកមកហើយយល់ឡាអញ្ចឹងមកនេះថាញោមជាអ្នកមានតីយទានតីយធម៌ហ្នឹងកើតឡើងដោយធម៌បានមកដោយធម៌យកមកសាព្រោះគឺជាពូជឥឡូវពូជនេះញោមដាំនេះមិនមែនដាំឲ្យអាត្មាទេដាំខ្លួនឯងនឹងបានពូជខ្លួនឯងតែប៉ុណ្ណោះអត់មែនទៀមទាយកពីណាវិញទេមែនទេញោមបរោះដែលគេយកទៅសម្លាប់គាត់ដាំពូជនេះដាំដោយខ្លួនគាត់បើគាត់ហូបហូបធ្វើអីបើគងងាប់ដដែលមែនទេញោមហូបធ្វើអីគាត់តែឆ្អែតតាមផ្លែតហ្នឹងគងងាប់ដដែលតែបើយកបំពេញបន់ជាមួយនឹងលោកព្រះមោគលានហើយឃើញនេះឃើញផលដែលត្រូវបានមកគាត់ទេបើសិនតែគាត់ឡើងហេវស៊ីសិនសៀងាប់ដដែលប្រហែលជាម្លោះអត់បានជាអរុគទេវតាទេមែនទេញោមមែនចេះឡើយយើងមកភាពវិភាពមកយើងវិញហូបរាល់ថ្ងៃដែរញោមរាល់ថ្ងៃហើយដល់ហូបរាល់ថ្ងៃសល់អីសល់ចាស់សល់ឈឺហើយរួចតែពិសាលឈឺសោះស្លាប់អញ្ចឹងបើហូបរាល់ថ្ងៃប្រើប្រាស់រាល់ថ្ងៃចាប់អាចំណែកមិនតិចមួយនៃចំណែកញោមប្រើប្រាស់រាល់ថ្ងៃយកមកធ្វើជាពូជហើយញោមអាសាទៅភួររស់នៅនឹងស្រែប្រកាសនឹងពូជហ្នឹងវាអាចនឹងដុះបន្តទៀតមែនទេញាតិញោមបុណ្យគឺផលសល់ជាញាតិហើយបាបគឺផលខ្មៅបោសម្រុកជីវិតសោយផលទុក្ខឬសុខលំបាកស្រណុកកាលពីកម្មដាំស្វាយបេះស្វាយដោយខ្លួនឯងដាំស្លែងបេះស្លែងជាប្រចាំបេះផ្លែពីដើមដែលខ្លួនដាំផលកើតពីកម្មដែលខ្លួនធ្វើសូមអនុមោទនាអញ្ចឹងបើញោមយកពូជនឹងយកដាំដោះហើយដាំពូជឯងដាំពូជជ័យវរៈញ៉ាក់ចពោះបានមកវិញរូបស្អាតពូជជ័យវរៈញោមគឺសម្បល់ល្អនឹងដាំពូជជ័យវរៈហើយមិនមែនតែប្រគេនលោកទេជូនអ្នកមានសិលណាក៏ដោយចង់បានសម្បល់ស្អាតប្រគេនកណាត់ទៅគេណែញោមតុបតែងកាយហ្នឹងចង់បានអាយុចង់បានអាយុវែងឆ្នាំសង្កូវកែរោគជូនលោកអ្នកមានសិលនិយាយតាមានសិលប្រសងក៏ដោយជួយកែរោគបានមកវិញគឺផលអាយុវែងឃើញណែពលៈកម្លាំងមាំមួនធ្វើម៉េចឲ្យបានកម្លាំងមាំមួនបិណ្ឌបាតឃើញណែបាយទឹកហ្នឹងតើហូបបាយហើយមានកម្លាំងហ្នឹងមែនទេញោមណាអត់មានបាយហូបហ្នឹងចង់ទុនដែរតើមានបាយហូបមានកម្លាំងចឹងអាហ្នឹងបានទៅកម្លាំងឃើញទេសុខៈសេនាសនៈមានទីចម្រោកភ្លៀងក៏មិនទៅទឹកក្តៅក៏មិនភ័យអាហ្នឹងបានសុខរហូតទាំងយប់ទាំងថ្ងៃបើចឹងបើចង់បានអាហ្នឹងដោះដូរពូជហ្នឹងយកពូជហ្នឹងទៅដាំមកបានពូជហ្នឹងហើយណាញាតិញោមញាតិញោមយល់ចឹងសុំឲ្យពូជដែលញោមដាក់ទាំងអស់ពូជហ្នឹងគឺពូជបុណ្យបានមកវិញក៏ជាពូជកើតចេញមកអំពីបុណ្យនឹងដែរសូមអនុមោទនាព្រះសម្មាសម្ពុទ្ធសម្ដែងធម៌នៅវត្តវេលវ័នចប់
អ្នកទាំងឡាយស្ដាប់ធម៌នោះបានមេបានផលច្រើននៅក្នុងសេចក្តីនោះអញ្ចឹងធម្មទានថ្ងៃនេះក៏ដូចគ្នាសូមឲ្យបានជាប្រយោជន៍បានជាបញ្ញាសម្រាប់ញោមញាតិអ្នកស្ដាប់នៅទីនេះនិងស្ដាប់តាមអនឡាញទាំងអស់គ្នាផងណាញោមណាសូមអនុមោទនាអញ្ចឹងការសម្ដែងធម៌ទេសនាមានការលើសលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសដោយក្តីអនុគ្រោះសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតិសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេអ្នកសម្បត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង